Hello. Chuyển đi xin play của Châu. Hello. Hello, này đừng có khen nha. ចឹងអពុវាទៅទីបោះថ្នោតនឹងវិញចឹងបាននំនោះអានំនោះថ្នោតដូចគ្នាហ្នឹងឯថ្នោតដែរចុះអឺប្អែមបោះថ្នោតបោះណាគេលីថ្នោតតែគេលីតិចបើយកសំមកអត់អីទេគេមានដាក់សត្វបោះថ្នោតហ្នឹងគេប្អែមបោះថ្នោតសត្វណាអាសត្វមានគេដាក់ថ្នោតឲ្យជាមួយដោះគោអីហ្នឹងឯងអស់ឆ្ងាញ់ទេសត្វមកគេមកមានវាយ៉ាងណែសំស័យសកូតិចតិចអូហ្នឹងគេដាក់សកោតណៅហ្នឹងឯងហ្នឹងឯងឲ្យបាត់ទៅទីឲ្យទៅទីបាត់ហ៎ជំរាបសួរចាចាចាជំរាបសួរអញ្ចឹងហ៎ឆ្ងល់ដែរមិនថ្ងៃនឹងវានេះមិញសួរបងប្អូនចាជំរាបសួរអ្នកទាំងអស់គ្នា Thank you អូយចាប់បណ្ដោយហើយឆ្ងល់ចា Thank you គេលេងច្រើនមកល្បីល្បីតែខ្ញុំអញ្ចឹងគេអត់យល់ទេនេះឆ្ងល់ដែរហើយក៏តសារខ្លួនឯងនេះធ្វើអីឲ្យគេចាប់អារម្មណ៍មើលលោតិចមើលខ្ញុំមកខ្ញុំពាក់ស្រីកធ្ងន់ធ្ងន់ពេកអញ្ចឹងត្រូវរកជំនួយកាអឺលោហើយសិនខ្លះត្រូវឲ្យគាត់តាមឈឺកូនយើងគាត់នេះគេមានយឺតតាអីទេអូយឺតចុះអីទេនេះនឹងមកនៅនៅវិញយឺតហត់ទៅមិនជួយមកណាមិនទាំងទីអត់បានបានបានបោះឈ្នះយូរណាស់ពូចង់ក្អួតបាត់ទេបោះឈ្នះយូរជាងអូយយូរដល់ទៀតឈ្នះអូចង់ក្អួតនិយាយនេះផងទៀតផងទុកអស់អូយបងប្អូនអើយឈឺកដោយសារខ្ញុំពាក់គ្រឿងពេជ្រគ្រឿងមាសច្រើនពេកឥឡូវខ្ញុំចុកកពេកអុយអុយធ្ងន់ណាស់បើតែចង់ស្អាតខ្ញុំចង់ស្អាតត្រូវទៅធំខ្ញុំឈឺកខ្ញុំឈឺកប៉ុណ្ណាខ្ញុំត្រូវធំតែខ្ញុំត្រូវពាក់ឲ្យស្អាតដល់ពេលអ្នកបើថាចែកខ្ញុំមិនណិតគាត់ទេដោយសារគាត់ឈឺកដោយសារគាត់ពាក់មាសអត់ទេបងប្អូនណានិយាយលេងណានិយាយលេងទេអូយឈឺកមែនអូយកុំពាក់ធ្ងន់ធ្ងន់ពេកល្បីអ្នកក្រោយនឹងហើយអូនអូយគេលេងគ្រប់គ្នាបងហើយដល់ពេលមកល្បីល្បីខ្ញុំនេះគេទៅទៅសើខ្លួនឯងឃើញតើហើយព័ត៌មាននោះក៏អញ្ចឹងដែរអើយឆ្ងល់ណាស់មែនតើព័ត៌មានខ្លះទៅសេអឺលក្ខណៈថាឲ្យដូចយើងលេងទៅអីអាព័ត៌មានខ្លះយកជាការតែព័ត៌មានអស់ហ្នឹងសារព័ត៌មានគេហៅថាអត់ប្រយោជន៍អីចាមែនគេហៅថាស្តង់ដាទេបើព័ត៌មានគេមានក្របខ្នាក់ខណ្ឌគេមិនចេះចោះទេគេហៅថាព័ត៌មានមិនយកជាផ្លូវការ
ពេលខ្លះគេលេងតាមតម្រាប់តាមគេអីហ្នឹងក៏នេះដែរចុងការខ្ញុំហ្មងការខ្ញុំគេមិនយកសលេងខ្ញុំទៅលេងអស់ស្អីគេទេអអីគេអីគេបាំងឆាត់បាំងអីហ្នឹងគេមិនយកខ្ញុំទៅត្រាប់លេងដូចគ្នាហ្នឹងអាហ្នឹងវាដូចគ្នាអញ្ចឹងណាចិញ្ចើមឡើងស្អាតអើខ្ញុំទុំថែមម្សិលមិញបងប្អូនណាគេបាត់ខ្ញុំម្សិលមិញម្សិលមិញអីហ្នឹងហ្នឹងហើយខ្ញុំម្សិលមិញខ្ញុំបាក់អញ្ចើមតែអត់យូរទេខ្ញុំថែមហ្នឹងខ្ញុំថែមពុំហ្នឹងខ្ញុំចង់អញ្ចើមខ្ញុំដុតស្អាតអញ្ចឹងរហូតនេះប៉ុន្តែប្រហែលជាវាមិនស្អាតរហូតទេពីព្រោះវានៅលម្អអស់បងប្អូនចាវានៅលម្អនៅលម្អអញ្ចឹងណាអឺទំថែមអញ្ចើមថ្មីបងទំថែមអញ្ចើមថ្មីលែងខ្ពស់ទៀតណាម្ដងហ្នឹងអូខេចាទំធ្វើម្សិលមិញហើយបងធ្វើទាំងឈឺកបងប្អូនខ្ញុំម្សិលមិញខ្ញុំឈឺកតាខ្ញុំឈឺក3ថ្ងៃហើយងាកអត់រួចទេឥឡូវមកពាក់ខ្សែកមាសទៀតបងប្អូនដឹងខ្សែកហ្មងតលឹងហ៎ម៉ានេះនេះដូច3តលឹងជាងហ៎ម៉ានេះផ្លិចហ៎ចិញ្ចើមផ្លែកចាបងផ្លែកខ្ញុំចង់បានអាដិតអញ្ចឹងហ៎ដល់ពេលហើយប្រហែលជាតិចទៀតទៅអាដិតទេបបោមាត់ស្អាតនៅចាបបោមាត់ខ្ញុំតែប៉ុណ្្នឹងអត់មានតណាទេខ្ញុំមានកាយមានអីទេរហងៃធ្វើទៅចំមកខ្ញុំចង់កាយចំមកទៀតណាបងប្អូនចាំមើលខែហ្នឹងបើសិនជាខ្ញុំអត់តាន់មាន baby ទេខ្ញុំទៅធ្វើចំមកខ្ញុំទៅធ្វើចំមកទៀតដឹងមិនបានយ៉ាងចង់ស្អាតដល់ហើយតោះអឺចិញ្ចៀនមានចិញ្ចៀនមាសទម្ងន់ប៉ុន្មានទម្ងន់ 2g ចិញ្ចៀនពេបអញ្ចៀនមាសទម្ងន់ 2g មានប៉ុន្តែអាពីរនេះប្រហែលជាមិនមែន 2g ទេម៉ូតនេះម៉ូតនេះពាក់នេះប្រហែលមិនមែន 2g បងប្អូនចាយពីមុនធ្លាប់ធ្វើច្រមុះអត់ពីមុនអីនេះឥឡូវកំពុងធ្វើតែបងប្អូនច្រមុះខ្ញុំប៉ុន្តែគាត់ហាខ្ញុំធ្វើច្រើនដងហើយវាអត់ស្រួយស្អាតដល់ពេលឥឡូវវាចែកប្រទេសគេឥឡូវស្រួយស្អាតស្អាតពោះស្អាតស្អាតណាឥឡូវជាមើលខ្ញុំប្រហែលជាខ្ញុំជាមើលខែហ្នឹងមិនមកខ្ញុំធ្វើច្រមុះអាហ្នឹងបងប្អូនដឹងហើយមើលខ្ញុំធ្វើច្រមុះខ្ញុំមានកូនទេព្រោះមិនមកធ្វើច្រមុះហើយទៅព្រោះមនុស្សយើងផ្លែច្រមុះហ្នឹងតាព្រោះចាំយើងស្អាតអស់ហើយខ្ញុំនៅរហូតតរូបភ្នែកបន្តិចទៀតធ្វើច្រមុះឲ្យតរូបភ្នែកតោះបងប្អូនអ្នកដែលគាត់ចង់បានឈុតកូនភ្លូហ่าបងប្អូនចាជូនពរចាយឆាប់មាន baby ចាអរគុណច្រើនអបចិត្តអរគុណអរគុណខ្លាំងចាយដណ្ណាសូម20ដុល្លារទិញថ្មអាយកូមលេងបងបងឯងចង់បានលុយចង់បានទិញអីលេងអញ្ចឹងតើឯងចេះរកលុយខ្លួនឯងចាយមុខរលងណាឥឡូវហ្នឹងអូនឯងឃើញហ្នឹងទំញិចមុនហងខ្ញុំនិយាយត្រង់នេះទំញិចមុនហ្នឹងទំញិចមុនហងប្រហែលថ្ងៃមុនវិញមុខហត់តាលងជាងហ្នឹងតែ2ថ្ងៃទៀតអូនឯងចាំមើល2ថ្ងៃទៀតហត់តាផ្លាយកលងហ្មងស្អាតហ្មងនេះឥឡូវហ្នឹងខ្ញុំនិយាយត្រង់ហ្មងណាចាឥឡូវខ្ញុំហោស្នាមជ្រួញលែងមានហ្មងបាត់អីវ៉ាន់អត់អានខមមិនហ្វេម្នាក់នេះទេអានតាអូនអានតា
ចាជូនពរអូនឆាប់មាន baby ចាអរគុណច្រើនបងអរគុណបងប្អូនអរគ្នាចង់បានណាស់បងប្អូនណាចង់បានណាស់អូអូអូណូណូណូអត់បកអីបកថ្មីមែនទៅយកអាផាន់យកមកទៅយកផាន់យកមកហើយថ្ងៃក្រោយបើសិនយកមកអញ្ចឹងកុំបកបកស្មើនឹងយើងយកប្រាយល់ឡើងយកថ្មីមកអត់ទៅយកទៅយករបស់ខ្ញុំដែលធ្លាប់ប្រើដែលធ្លាប់នេះមកតែបកបាត់ហើយកុំធ្លាប់ប្រើអីអត់ឃើញបកហើយមុននឹងបកត្រូវសួរខ្ញុំសិនថាបកបានអត់កុំចេះតែបកថ្មីថ្មីមកអាហ្នឹងគេហៅថាឃើញអីប្រទេសហ្នឹងណានេះស្រោមមាសដែលខ្ញុំនេះអត់ឃើញរកុំអត់ឃើញនៅឆនហ្នឹងអត់ឃើញត្រូវរសួរគ្នាគ្នាទាំងអស់អមិនត្រូវអត់ឃើញមកអញ្ចឹងឲ្យបកអីវ៉ាន់ថ្មីផងខ្ញុំហ៎អីវ៉ាន់ថ្មីតតែខ្ញុំមិនមានសិតបកណាតែយើងអត់រត់ឃើញទេនេះមានតាមកថ្ងៃហ្នឹងបងប្អូនអរគ្នាហោស្នាមជ្រួញអត់ឃើញទេដោយសារស្រោមបីយ៉ាងផងខ្ញុំនេះបងប្អូននេះស្រោមនេះហ่าខ្ញុំនិយាយត្រង់ហ្មងគឺស្រោមហ្នឹងគឺជួយបន្តឹងស្បែកមុខយើងល្អមែនទែននៅពេលដែលស្បែកមុខយើងស្អាតចាមុខយើងបាត់ជ្រួញណាយើងមានអារម្មណ៍ថាយើងនេះមែនទែនលក្ខណៈថាសុបាយចិត្តខ្លាំងបងប្អូនដោយសារអីគេដោយសារនិយាយទៅចង់ធ្វើខ្លួនហ្មងបើសិនសាច់មុខយើងនឹងស្បែកមុខយើងខើមហើយនឹងយើងលក្ខណៈថាស្បែកមុខយើងជ្រួញអីអញ្ចឹងអូយអត់មានអារម្មណ៍ធ្វើខ្លួនទេនិយាយមែនទោះជាយើងចាំស្អាតប៉ុណ្ណាក៏ដោយមុខយើងជ្រួញសាច់មុខយើងអត់ស្អាតក៏ទៅរួចដែរបងប្អូននេះនិយាយត្រង់ហ្មងណាចាយដាណាខ្ញុំសុំធ្វើការមួយផងអត់មានការងារធ្វើទេខ្ញុំចង់ធ្វើការជាមួយចាយដាណាឥឡូវត្រូវការលុយចិញ្ចឹមកូនខ្ញុំចង់សួរទៅវិញថាអញ្ចែរឿងបើខ្ញុំហ្មងណាខ្ញុំនិយាយត្រង់ហ្មងបើចំពោះខ្ញុំហ្មងខ្ញុំពិបាករកអ្នកធ្វើការដោយសារគេអ្នកចង់ធ្វើការច្រើនណាស់ប៉ុន្តែហេតុអីបានរកអ្នកធ្វើការច្បាស់លាស់ពិតប្រាកដមួយពិបាកបងប្អូនអ្នកខ្លះក៏ថាពិបាករកការងារធ្វើប៉ុន្តែខ្ញុំទេដែលពិបាករកបុគ្គលិកធ្វើការវិញអានេះខ្ញុំនិយាយត្រង់ហ្មងចាអ្នកខ្លះគាត់មកចង់ធ្វើការណាស់ប៉ុន្តែដូចថាពិបាកដូចហត់អីចឹងទៅថាអូយធ្វើការកើតទេចឹងបើនិយាយពីការហត់នឿយបើខ្ញុំវិញមិនអាចកណីបានហ្មងខ្ញុំនិយាយត្រង់រាល់ថ្ងៃនេះឃើញពេលខ្លះខ្ញុំអត់ដែរបានសម្រាកទេបងប្អូនខ្ញុំគេងជុំការខ្ញុំភ្ញាក់តាំងពីព្រលឹមខ្ញុំងើបធ្វើការយប់គ្រាប់បានគេងខ្ញុំហត់ខ្លាំងបងប្អូននិយាយត្រង់នំតបានលុយប្តីអើយញ៉ាំប្តីបងប្អូនអ្នកណាគេចង់បានឈុតកូនភ្លោះណាបងណាចាឈុតកូនភ្លោះតើមាន promotion លេចូលច្បាស់មកកំប៉ុង30ឡៃចូលច្បាស់មកកំប៉ុង30នៅសល់19ដុល្លារបីញ៉ាំនេះមកបានថ្នោតនេះអសើបានបងប្អូនឲ្យជាប់កបានថ្នោតអូមកសាច់ខ្ញុំទៅផ្ទះចូលចិត្តញ៉ាំណាប្តីពុនខ្ញុំនេះដាក់ទីដងច្រើនចឹងឆ្ងាញ់អត់តោះជាផ្សេងអាទីដងខាប់ខាប់ហ៎បងប្អូនណាចង់សម្រក់គីឡូបងប្អូនចាលេលក់មិនខ្ចបងលេមកកំប៉ុង30ឥឡូវ discount នៅសល់តា19ដុល្លារឯងបង
ម៉ាកកំប៉ុង30 discount នៅសល់តែ19ដុល្លារទេសំណប់ចិត្តណាស់ចាទិញឲ្យតន់បងប្អូនទិញឲ្យតន់លេចូលចុបាយើងតោះទិញឲ្យតន់ promotion បងប្អូនលេចូលចុបាម៉ាកកំប៉ុង30នៅសល់ត្រឹមតែ19ដុល្លារទេណាចាមួយកំប៉ុង30នៅសល់19ដុល្លារអូយសាច់ឆ្ងាញ់អត់តន់ថ្នោតយើងបានថ្នោតខ្ចីទៀតឆ្ងាញ់ហ៎អឺបងប្អូនចូលចិត្តញ៉ាំច្រើនបងប្អូនចូលចិត្តញ៉ាំច្រើនបងប្អូនញ៉ាំ XS 4ថ្ងៃស្រក3គីឡូអីសុំ thank you មួយ thank you ទំអាអីហ៎ទំតន់ទំតន់លើកដាក់វិញដាក់កកសុំទឹកពីកែវបងសុំទឹកពីកែវខ្សែដៃចែខឹងប្តីដោះគប់ក្បាលខ្ញុំនិយាយត្រង់មកតាំងខ្ញុំកាលមួយផ្សាំមកមិនដាច់ចេះឆ្លោះគ្នាទេអន់ចិត្តមួយគ្នាតិចតួចមិនដាច់ចេះសំដីធ្ងន់ណាស់គ្នាទេលែចូលច្បាស់មកកំប៉ុង19ដុល្លារអូនមួយកំប៉ុង19ដុល្លារលែចូលច្បាស់ទិញតាមមានប្រម៉ូសិនអូនណាទិញតាមមានប្រម៉ូសិនអូនវាពីរថ្ងៃផ្នែកសងលុយវិញស្ប៉ាមកកញ្ចប់5ដុល្លារស្ប៉ាបាន3ដងបងប្អូនទិញលែចូលច្បាស់មកកំប៉ុង19ណា30ដុល្លារសល់19ដុល្លារចាខាងអនាម័យក៏បានដែរខ្ញុំធ្វើចាបានតាអូនអូនដាក់ពាក្យទៅខាងក្រុមហ៊ុនទៅដាក់ពាក្យទៅខាងក្រុមហ៊ុនហ្នឹងតែអូនត្រូវសួរខ្លួនឯងសិនថាអូនធ្វើបានអត់អ្នកខ្លះសុំសុំតែអញ្ចឹងតែមកដល់តែមួយថ្ងៃពីរថ្ងៃទៅប្រុចបាត់អស់លុយមិនសួរហើយបាក់អូនហ្នឹងយើងធ្វើកាយគេតបចេញម្លាំងពលកម្មមិនបានលុយពីបងអញ្ចឹងបងបញ្ចេញកម្លាំងដែរបងបានលុយធ្វើកម្លាំងធ្វើតាំងគូក្បាលយើងឯងមកជាប់កនេះអត់រួចឈឺក៏នៅតែផឹងឡាយមិនសួរទេណាអូនធ្វើការបុគ្គលិកពេលខ្លះព្រមមានលុយមានគេថាការងារក៏នៅតែយើងធ្វើអ្នកខ្លះថាអូយមានបុគ្គលិកធ្វើការឲ្យឯងចាំកាលទៀតអូយអត់ទេដប់ឆ្នាំជាងតែខ្ញុំប្រាប់បុគ្គលិកខ្ញុំស្គាល់អស់
ោះលេ19ដុល្លារអូនមកប៉ុងស្ប៉ា5ដុល្លារលេ19ស្ប៉ា5ដុល្លារប្រាស់2ថ្ងៃអាប់ផ្លាច់ដល់លុយជូនវិញលេចូលជបាមកប៉ុង19អូនបាទបើយើងខំយើងនឹងទទួលបាននៅអ្វីដែលយើងប្រាថ្នាខ្ញុំជួបមនុស្សច្រើនណាស់បងប្អូនហើយសប៊ូអូនសប៊ូមក10ដុល្លារសប៊ូមក10ដុល្លារយកពី10 18ពេញមក10ខ្ញុំថែមជូនជាមួយនឹងអត់យកដាក់ទៀតគាត់មិនចង់គាត់មិនឆ្ងល់អីចឹងគាត់អត់ព្រមហ៊ានវាន់ឡើងចឹងគាត់សោះទឹកអប់ទិញមក10ថែមទឹកអប់មក10ទិញពី10 18ខ្ញុំថែមទឹកអប់ឲ្យពី10ណប់ចិត្តណាពី10 18ហើយខ្ញុំហ្វ្រីសេវាជូនទៀតលេចោចោបានមួយកំប៉ុង19លេចោចោបានមួយកំប៉ុង19ដុល្លារអូន23គីឡូអូន XS 423គីឡូចាយជាប់កអញ្ចឹងគេឲ្យយកខ្នើយដែលចាយកោយទៅ5ថ្ងៃនឹងបានធូរស្រាលបណ្ដាអូមែនមែនតើប្រៃខ្នើយអូនកោយយក5ថ្ងៃអឺមែនជាប់កនេះធម្មតាទេបងប្អូនមែនជាប់កដូចគេទូទៅគេងខ្នើយជាប់កទេខ្ញុំមានបញ្ហាផ្សេងអញ្ចឹងណាមានបញ្ហាផ្សេងមែនយើងគាត់ជាប់កឈឺកងនេះអត់បានជាប់សរសៃណានេះគឺវាឈឺទាំងអស់ហ្មងសុំតែយើងនេះទៅគឺវាឈឺខ្លាំងណាចូលជាតំណាងចៃចៃក៏បានដែរបានប្រាក់ចំណូលចាបងបងមានខែមុនញ៉ាំ XS មួយកំប៉ុងស្រក់បាន6គីឡូតែឥឡូវអូនទំងន់ឈប់ប្រើទៅអត់ធ្វើទុកទៀតល្អមែនចាអរគុណច្រើនអូនអូចាំនិយាយថាអូនញ៉ាំ XS ប្រហែលខែមុនស្រក់បាន6គីឡូដល់ពេលឥឡូវអូនទំងន់ហើយឈប់ញ៉ាំទៅក៏អត់ធ្វើទុកដែរចាអរគុណច្រើនអូននិយាយទៅ XS គឺល្បីដោយសារគុណភាពអ្នកដែលគាត់ធ្លាប់ញ៉ាំ XS គាត់ដឹងហើយហើយផលិតផលសម្រាប់រៀងដែលខ្ញុំធ្លាប់លក់ច្រើនមុខមែនតើដែលខ្ញុំធ្លាប់លក់ពីមុនមកបងប្អូនអត់ដូច XS ទេ XS ទី1ញ៉ាំទៅអត់ធ្វើទុក XS ទី2ញ៉ាំទៅគឺលក្ខណៈថាអត់មានឈឺពោះអត់មានរាករូស XS គឺជួយធ្វើឲ្យយើងមានសុខភាពល្អអានេះនិយាយត្រង់ហ្មងចាអញ្ចឹង
អញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានលេកូនភ្លោះណាបងណាចាចង់បានលេកូនភ្លោះអញ្ចឹងគាត់អាចប្រើប្រាស់បានជាមួយនឹងលេកូនភ្លោះយើងមួយឈុត30ដុល្លារទីថ្ងៃនេះខ្ញុំថែមជូនជាមួយនឹងចាខ្ញុំថែមជូនជាមួយនឹងលេព្រីដាំទ្រូងឲ្យមួយហើយនឹងសរោមសរោមមុខឲ្យមួយណាចាអីដានាបើពេលណាខឹងពូសាលដោះខ្សែដៃខ្សែកគប់បណ្ដាមុខខ្ញុំមកខ្ញុំមិនប្រកាន់ទេអូគប់ពិបាកទេអត់ដឹងថាអត់ឯងដានាផងជូនពោឆាប់មាន baby XS ហ្នឹង XS 20ដុល្លារអូន XS នេះហើយបើថាអ្នកធ្លាប់ញ៉ាំហើយមកកំប៉ុងស្រក់មានតែ5គីឡូឡើងទៅជិត10គីឡូអានេះខ្ញុំប្រាប់ត្រង់ហ្មងដូចខ្ញុំចឹងមករយៈក្រោយនេះខ្ញុំផ្អាកញ៉ាំ XS ដោយសារខ្ញុំត្រៀមយក baby បងប្អូនខ្ញុំត្រៀមយក baby ខ្ញុំផ្អាកញ៉ាំមករយៈសិនអញ្ចឹងណាចាតែបងប្អូនកុំភ្លេចណាចាញ៉ាំជាមួយនឹង XS ចាហើយបើបងប្អូនចង់សដោះជាមួយសាប៊ូចាសាប៊ូនេះមកដបចាសាប៊ូនេះសាប៊ូជាប្រភេទសាប៊ូខាត់ស្បែកណាបងប្អូនណាចាជាប្រភេទសាប៊ូខាត់ស្បែកចាខ្ញុំមួយខ្ញុំប្រើ XS ស្រកច្រើនណាស់សំខាន់ឈប់ប្រើអត់ឡើងគីឡូវិញទៀតដូចអត់ដូចសម្រកផ្សេងទេអូចាអរគុណច្រើនមកចិត្តអរគុណអរគុណខ្លាំងខ្លាំងអឺសំណាងបញ្ញាសុស្ដីមេចាមៀបសួរណប់ចិត្តមៀបសួរចាចាយឈុតមាសស្អាតណាស់ចាណប់ចិត្តចាមានស្តុកតាបងប្អូនឈុតមាសនៅលើខ្លួនខ្ញុំនេះគឺមានស្តុកណាស់ចាឥឡូវអ្នកដែលគាត់ចង់បានចាអ្នកគាត់ចង់បានជាមួយនឹងផលិតផលណាបងប្អូនណាចាអ្នកគាត់ចង់បានជាមួយនឹងផលិតផលបងប្អូនអាចសាកប្រើប្រាស់បានជាមួយនឹងជាពិសេសលេតែម្ដងដែលយើងកំពុងតែមាន promotion នេះបងប្អូនចាលេចូលច្បាស់មកកំពុងពីមុន30ឥឡូវយើងសល់19ដុល្លារលៀបសរផ្លៃតែម្ដងអត់សរផ្លៃ2ថ្ងៃដូរលុយជូនវិញលេនេះបើសិនជាបងប្អូនចង់យកទៅលក់បន្តបងប្អូនអាចយកទៅលក់បន្តចាប់ពី6កំប៉ុងឡើងទៅតម្លៃយកចូលត្រឹមតែ15ដុល្លារទេ6កំប៉ុងឡើងទៅមកកំប៉ុង15ណាបងណាចាលេចូលច្បាស់ផងយើងមកកំប៉ុង15ដុល្លារបងប្អូនចាហើយបើលៀបទៅអត់ផ្លៃ2ថ្ងៃដូរលុយជូនវិញណាលៀបតអផ្លាយអផ្លា2ថ្ងៃដូរលុយជូនវិញខ្ញុំតនីតែម្ដងតោះឥឡូវនេះអ្នកដែលគាត់ចង់បានយកទៅប្រើប្រាស់ឬមួយក៏យកទៅលក់បន្តបងប្អូនអាចឆាតចូលផេកបានទិញមិនបានទិញមិនបានចេ 1G ជាតិ300ហើយ 1G ជាតិ300ហើយចាអូនចាយើងកុំខ្វល់ថា 1G ឡើងប្រមាណអ្វីដែលសំខាន់អ្នកខ្លះគាត់អញ្ចឹងខ្ញុំចាញ់លក់មាសដំបងមកជីដូចជា140ជាង150ជាង130ជាងដល់ពេលអ្នកខ្លះថឹងចាំឲ្យមាសចុះបន្តិចចាំបន្តិចឥឡូវមាសឡើងឡើង200ជាងជិត300ហើយខ្ញុំសួរថាអញ្ចឹងយើងកន្លែងចាំចឹងទៅអីជីវិតមនុស្សយើងមើលអត់ឃើញទេខ្ញុំចង់និយាយចឹងផុយផុយណាស់ហើយខ្ញុំចង់និយាយថារងងាយយើងធ្វើដើម្បីអីដូចបងប្អូនឧទាហរណ៍បងប្អូនមានមាសមានលុយទិញមាសបងប្អូនអត់ទិញបងប្អូនទុកលុយដដែលហ្នឹងទុកកប់ចោលទៅអីមិនយកមកពាក់មកមិនយកមកបំពេញក្តីសុខខ្លួនឯងមកចាអ្នកខ្លះមានលុយប៉ុន្តែទៅចំណែនគេទៅនិយាយឲ្យគេអាអ្នកមានលុយមកទិញឡានជិះទិញផ្ទះវិឡាទិញឡានទំនើបជិះថាឲ្យគេមានដែរតែគេមិនទិញទេគេមិនទិញជារឿងផាន់គេអ្នកដែលទិញគឺជារឿងផាន់អ្នកដែលទិញអ្វីដែលគេធ្វើទៅមានក្តីសុខសម្រាប់ខ្លួនគេធ្វើឲ្យដូចខ្ញុំអញ្ចឹងខ្ញុំអញ្ចឹងបងប្អូនខ្ញុំឆ្លាញ់អីខ្ញុំធ្វើនឹងខ្ញុំឆ្លាញ់សាកកខ្ញុំទិញសាកកពាក់ខ្ញុំឆ្លាញ់ពេជ្រខ្ញុំទិញពេជ្រខ្ញុំឆ្លាញ់មាសទិញមាស
យើងមិនមែនរស់នៅជាមួយនឹងអ្នកដែលនិយាយយើងនឹងទេហើយអ្នកដែលនិយាយយើងនឹងណាក៏គ្មានអីអស់ចាស់ជាងយើងដែរបើគេលក្ខណៈថាបើគេគិតថាគេធ្វើអីមានក្តីសុខគេធ្វើនឹងហើយបើគេគិតថាគេមានលុយហើយគេអត់ទិញមាសទិញពេជ្រពាក់នឹងគេមានក្តីសុខគេធ្វើហើយអញ្ចឹងក៏មានពាក់ព័ន្ធមួយយើងទេដូចខ្ញុំនិយាយចឹងមានលុយទិញអីយើងធ្វើនឹងទៅស្រឡាញ់អីទិញនឹងនិយាយអីខ្លីអញ្ចឹងស្រឡាញ់សាច់សស្រឡាញ់ដូចគេអូខេទិញលេលៀបណាឃើញហើយលេឥឡូវធូរថ្លៃស្អីហ្នឹងតាមកំប៉ុង19ដុល្លារលៀបសលៀបអត់សញ្ញសងលុយវិញទៀតញ៉េចាលៀបអត់សញ្ញសងលុយវិញគេឃើញហើយអ្នកដែលគាត់ចង់បានបងឆាតចូលពេកចង់បានចុះឆាតចូលពេកអឺខ្សែដៃចែពាក់ប៉ុន្មានអឺពាក់ម៉ានដំឡឹងខ្សែដៃនេះអូខ្សែដៃនេះមានប្រមាណដំឡឹងបងអូ3ដំឡឹងជាងអានេះជាង3ដំឡឹងអានេះជាង3ដំឡឹងខ្សែកក៏ជាង3ដំឡឹងអូខ្សែកប្រហែល5ដំឡឹងហ្នឹងទៅសួស្តីចែទាំងឈូសួស្តីអឺចាអឺដូចខ្ញុំបាននិយាយអញ្ចឹងយើងធ្វើអីមានក្តីសុខយើងធ្វើនឹងទៅបើចំពោះខ្ញុំអត់ដែរខ្វាយខ្វល់ចំពោះអ្នកណាទេអ្នកណាគេធ្វើអីបានសុខធ្វើនឹងហើយដូចខ្ញុំអញ្ចឹងខ្ញុំរងឯងធ្វើអីបានសុខខ្ញុំធ្វើនឹងតលៀមតលប់ខ្ញុំអឺដូចអ្នកខ្លាំងអញ្ចឹងគាត់អឺខមមិនចូលមកពេលដែលខ្ញុំធ្វើខុសកណាត់អីប្តីខ្ញុំមានតនំមួយហើយនឹងអឺអាហារមកតុកហើយសួរប្តីខ្ញុំអត់មានកដោអីទិញឲ្យគាត់ទេខួបកំណើតណាខ្ញុំទិញតនំឲ្យគាត់នំមួយឲ្យគាត់អានេះនិយាយត្រង់ខ្ញុំទិញតនំមួយឲ្យគាត់ទេហើយមានគេចូលខមមិនគេចូលខមមិននៅក្នុងเพจខ្ញុំនៅពេលដែលខ្ញុំផុសខួបកំណើតប្តីខ្ញុំហ្នឹងណាគេចូលខមមិនថាចាដណាមិនក៏មិនព្រមធ្វើខួបឲ្យប្តីឲ្យធំទៅខ្ញុំសួរថាធ្វើខួបឲ្យធំទៅបានអីមកវិញចង់បង្ហាញថាយើងជាអ្នកមានឬមួយក៏ចង់បង្ហាញថាយើងអស់ចាឬមួយក៏ចង់ធ្វើឲ្យយើងមានក្តីសុខឬមួយក៏យ៉ាងម៉េចបើចង់ធ្វើឲ្យមានក្តីសុខធ្វើបែបយើងចង់បានបើចំពោះខ្ញុំវិញខ្ញុំចង់បានអ្វីដែលជាភាពស្ងប់ស្ងាត់ឯកជនសាមញ្ញតែរីករាយចំពោះខ្ញុំវិញនំតាមួយផ្លុំទៀនគឺមានក្តីសុខបំផុតជួបជុំគ្រួសារមានក្តីសុខបំផុតបើយើងធ្វើខូបធំយើងអាក្តីសុខផងយើងនឹងបាត់ដែរហើយតែខ្ញុំថាបាត់ដោយសារយើងកន្លែងតែទៅទទួលភ្ញៀវយើងកន្លែងតែកម្មវិធីយើងរវល់នេះរវល់នោះអញ្ចឹងចរិតមនុស្សគឺខុសគ្នាចង់និយាយអញ្ចឹងណាចរិតមនុស្សគឺខុសគ្នាអញ្ចឹងអានេះខ្ញុំនិយាយតែខ្ញុំឯណាខ្ញុំសម្រាប់ខ្ញុំប៉ុន្តែបើកម្មវិធីឧទាហរណ៍ដូចជាមង្គលការការខ្លួនឯងឬមួយក៏ការកូនឬមួយក៏ឡើងគេហដ្ឋាននេះបងប្អូនឡើងគេឡើងផ្ទះខ្ញុំនេះបងប្អូនដឹងហ៎ខ្ញុំមានហៅភ្ញៀវណាហើយខ្ញុំក៏មានធ្វើកម្មវិធីធំដែរខ្ញុំសូត្រតមុនហើយចូលនៅហ្មងអានេះប្រាប់បងប្អូនត្រង់ក្តីសុខផងមនុស្សម្នាក់ម្នាក់ហើយការជ្រើសរើសផងមនុស្សម្នាក់ម្នាក់ដូច្នេះអ្នកខ្លះគឺគាត់និយាយគេគាត់និយាយត្រូវទេដោយសារគេមិនមែនជាគាត់ហើយគាត់ក៏មិនមែនជាគេណាបងប្អូនខ្ញុំចូលចិត្តអ្វីដែរជាភាពងាយស្រួលងាយស្រួលគូកណាត់កូនខ្ញុំចឹងដែរលើកលែងតែកូនក្មេងទេដែលយើងត្រូវទិញកដោឲ្យតែបើខ្ញុំវិញអត់ទេចង់ខូបអីខូបតើសំខាន់មានតែគេហៅថាបើសម្រាប់ខ្ញុំផ្ទាល់ហ្មងណាអ្វីដែលខ្ញុំចង់បានអ្វីដែលក្តីសុខផងខ្ញុំណាខូបកំណត់ខ្ញុំគឺខ្ញុំនៅចិត្តមនុស្សដែលខ្ញុំស្រឡាញ់ទី1ទី2ខូបកំណត់ខ្ញុំមាននំតែមកនំតាមួយទូចមកហើយនឹងផ្កាសម្រាប់ខ្ញុំមកបាច់មកគឺខ្ញុំរីករាយបំផុតហើយគឺខ្ញុំស្រឡាញ់បំផុតតែម្ដងអាហ្នឹងគឺជីវិតផងខ្ញុំចាខ្ញុំអត់ត្រូវការអីធំដុំហឹកហាក់ឬមួយក៏អីទេតែមិនមែនថាអស់ខ្ញុំមានលុយហើយខ្ញុំនិយាយអីក៏ត្រូវណាអត់ទេតាំងពីដើមមកតែម្ដង
ាំងពីដើមមកតែម្ដងអញ្ចឹងណាអញ្ចឹងខ្ញុំសារនេះគឺខ្ញុំសូមផ្ញើជូនទៅអ្នកខមមិនខ្ញុំដែលគាត់សួរខ្ញុំបែបហ្នឹងថាមូលហេតុអីបានខ្ញុំអត់ធ្វើខូបធំឲ្យប្តីហើយណាមួយចាស់ចាស់អស់ហើយធ្វើធំទៅអីទៀតអញ្ចឹងយើងធ្វើធំគឺបើកូនក្មេងអីទៅរៀងតំណងអញ្ចឹងណាខ្ញុំថាខូបប្តីក៏ចាស់ខ្ញុំក៏ចាស់ហើយទៅធ្វើមិនអានោះថាអ្នកផ្សេងផ្សេងធ្វើអានឹងវាថាបុគ្គលិកអីគាត់ធ្វើឬមួយអីសប្រៃអានឹងធម្មតាទេប៉ុន្តែបើនិយាយរឿងថាបើនិយាយរឿងថាឲ្យធ្វើហ្មងប្រហែលជាមិនមានថ្ងៃនោះទេតែបើសិនជាធ្វើអាចនឹងធ្វើរបៀបថាអ10ឆ្នាំ20ឆ្នាំទៅមុខទៀតខ្ញុំចាស់ចាស់អស់ធ្វើខួបអាពាហ៍ពិពាហ៍អានឹងខ្ញុំអាចនឹងធ្វើធំខ្ញុំនិយាយត្រង់ណាអាចនឹងធ្វើធំអូខេបងប្អូនអរគុណតែតតាប្រហែលជា10ឆ្នាំអីទៅមុខទៀតឬមួយក៏20ឆ្នាំអីទៅមុខទៀតអានឹងមិនយើងអាចនឹកឃើញរឿងរបស់នឹងកើតឡើងតែឥឡូវនេះគឺយើងចាប់ដៃគ្នាយើងចាប់ដើមទៅមុខទាំងអស់គ្នាយើងខំប្រឹងរលុយព្រោះជីវិតយើងហើយនឹងគេហៅថាវាអាចនៅប៉ុណ្ណឹងបានរហូតទេវាត្រូវតែមានការទៅមុខហើយអ្វីដែលត្រូវទៅមុខប្រធានបတ်ខ្ញុំតែម្ដងវចនានុក្រមក្នុងនេះក្នុងគូក្បាញ់តែម្ដងខ្ញុំប្រាប់ខ្ញុំអត់អាចថយក្រោយដូច្នេះខ្ញុំត្រូវតែប្រឹងអញ្ចឹងការខិតខំប្រឹងប្រែងផនខ្ញុំខ្ញុំនឹកឃើញថានឹងថ្ងៃណាមួយបានផលពីព្រោះខ្ញុំធ្វើទាំងខ្ញុំគ្មានពេលសម្រាប់ដូច្នេះតំណាងចាយចាយមួយចំនួនក៏ដូចគ្នាចង់លក់ដាច់បងប្អូនធ្វើទៅអត់មានអីដែលយើងបានមកដោយយើងអត់បានធ្វើសោះទេយើងចង់លក់លេដាច់យើងលក់លេយើងចង់លក់ឈុតមុខដាច់យើងលក់ឈុតមុខយើងចង់លក់សរោមដាច់យើងលក់សរោមហើយនេះខ្ញុំថាអញ្ចឹងអ្នកខ្លះចង់លក់ដាច់ណាស់ប៉ុន្តែមួយថ្ងៃមិនទាន់ផុសម្ដងមួយថ្ងៃមិនទាន់ឡាយម្ដងផងនិយាយពីហេតុផលខ្ញុំរវល់នេះរវល់នោះអ្នកទាំងអស់គ្នារវល់ខ្ញុំក៏រវល់ដូចគ្នាប៉ុន្តែខ្ញុំធ្វើបានអ្នកទាំងអស់គ្នាមានកូនខ្ញុំក៏មានកូនអ្នកទាំងអស់គ្នាមានប្តីខ្ញុំក៏មានប្តីអ្នកទាំងអស់គ្នាកូនឈឺខ្ញុំក៏កូនខ្ញុំចេះឈឺដែរអ្នកទាំងអស់គ្នាប្តីឈឺខ្ញុំក៏ប្តីខ្ញុំចេះឈឺដែរអ្នកទាំងអស់គ្នាឈឺខ្ញុំក៏ចេះឈឺនេះឥឡូវកំពុងតែឡាយឈឺដូចគ្នាបើតាមមកតម្រុនគឺខ្ញុំអត់មកបង្ហាញមុខនៅក្នុងការឡាយទេខ្ញុំងាកអត់រួចទេបងប្អូនហើយបងប្អូនមានឮសម្លេងខ្ញុំនិយាយថ្ងៃនេះគឺខ្ញុំនិយាយថ្នមមែនទេដោយសារខ្ញុំឈឺមកចំហៀងនឹងខ្ញុំឈឺមកចំហៀងនឹងអានេះគឺខ្ញុំអត់ទេអានេះគឺឈឺខ្លាំងមែនទេនេះខ្ញុំប្រើអានេះអាហុំកោះនេះអញ្ចឹងនៅពេលដែលខ្ញុំឡាយចប់នៅពេលដែលខ្ញុំឡាយចប់គឺខ្ញុំចាប់ដាក់ហុំកោះខ្ញុំបន្តទៀតហើយដោយសារខ្ញុំឈឺកោះចា៎នេះបងប្អូននេះហុំកពេលដែលខ្ញុំឡាយចប់គឺខ្ញុំដោះសាច់កចេញគឺខ្ញុំពាក់ទៀតហើយបងប្អូននេះខ្ញុំឲ្យក្មេងវាទៅទិញព្រោះដោយសារឈឺខ្លាំងពេកនេះអត់រួចចា៎អញ្ចឹងបើសិនជាយើងយកហាត់ផមថាអូឈឺឡាយអត់កើតយើងខាតហើយយើងខាតហើយបងប្អូនឃើញហើយនេះនេះនេះអពេលខ្ញុំឡាយចប់គឺខ្ញុំពាក់ឲ្យបងប្អូនគឺខ្ញុំឈឺកខ្លាំងខ្សែកចាយប្រហែលជីដែរសហការីជួយតម្លាក់ខ្សែកខ្ញុំបន្តិចមកប្រហែលជីតើຕ້ອງតាហាងពេជ្រអញ្ចឹងមកខ្ញុំចង់បញ្ជាក់ប្រាប់មិនទុកនឹងចាអញ្ចឹងមកខ្ញុំប្រាប់ថាអញ្ចឹងចង់លក់លែតែអត់លុយកន្លែងហ្នឹងដែលខ្ញុំនិយាយដូចគ្នាបើយើងមានលុយយើងមិនបាច់រស់ស៊ីអីទេយើងអង្គុយតានៅតែផ្ទះទៅយើងចាយលុយទៅកុំប្រើពាក្យថាអត់លុយយើងប្រើពាក្យថាយើងមិនទាន់ជឿជាក់លើខ្លួនឯងឬមកក៏យើងមិនទាន់អស់សុបាយឬមកក៏យើងនៅខ្ជិលអាហ្នឹងខ្ញុំជឿខ្លះប៉ុន្តែបើថា
ចង់រស់ស៊ីប៉ុន្តែខ្ញុំអត់មានលុយបើចំពោះការរស់ស៊ីណាដឹងទេប៉ុន្តែការរស់ស៊ីជាមួយខ្ញុំខ្ញុំបានប្រកាសប្រាប់ហើយតា100,000លុយខ្មែរក៏អាចរស់ស៊ីជាមួយខ្ញុំបានខ្ញុំឲ្យបងប្អូនរស់ស៊ីបានហើយខ្ញុំបរៀនបងប្អូនទៀតញ៉េហើយផលគឺអត់មានទេសម្រាប់អ្នកដែលគាត់ចង់ជោគជ័យចានេះយក24ដុល្លារយកទៅលក់លេមង្គលបាត់មុនបាត់ចូលបាត់ស្នាមហើយបងប្អូនចង់លក់ជាមួយនឹងចាឈុតកូនខ្លួនយើងដែលកំពុងតទូទីផ្សារនេះចាមកឈុត30 250យកពីឈុត50នេះបងប្អូនចាលក់បានវិញឯងលក់បានអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់ថាធ្វើជាមនុស្សយើងកុំមើលស្រាលខ្លួនឯងយើងកុំមើលទៅអ្នកដទៃវាថាខ្ពស់ជាងហើយយកអ្នកដទៃមកប្រៀបធៀបនៅលើខ្លួនឯងអញ្ចឹងយើងមានអារម្មណ៍ថាយើងបាក់ទឹកចិត្តយើងអន់ចិត្តហើយកុំបាក់ទឹកចិត្តយូរពេកបើមិនជាយើងតាំងចិត្តថាយើងចង់ជោគជ័យអីមួយបាក់ទឹកចិត្តត្រឹមតែកន្លះម៉ោងទៅ5 10នាទីអីបានងើបឈរឡើងវិញបើយើងយំយើងយំឲ្យឆ្អែត5 10នាទីក្រោយជូតទឹកភ្នែកចេញដើរទៅមុខបន្តទៀតយើងកុំឈប់ត្រឹមប៉ុណ្ណឹងដោយខ្ញុំចឹងខ្ញុំមិនមែនឈប់ត្រឹមប៉ុណ្ណឹងទេខ្ញុំមិនអាចឈប់ត្រឹមប៉ុណ្ណឹងបានទេចា៎តូចឬធំសំខាន់ក្តីសុខនិងអ្នកក្មួយជូនពរសុខភាពល្អអរគុណអរគុណលោកពូអ្នកមេងចាអរគុណខ្លាំងខ្លាំងអរគុណអញ្ចឹងបើសម្រាប់ខ្ញុំបើសម្រាប់ខ្ញុំទៅខ្ញុំនិយាយអញ្ចឹងអ្នកណាដែលគាត់គិតថាគាត់ខំប៉ុន្តែគាត់អត់ទាន់សូវបានផងអញ្ចឹងគាត់សាក់ផ្លាស់ប្ដូរគោលដៅផងគាត់វិញប៉ុន្តែអ្នកខ្លះខ្ញុំមើលទៅឃើញថាមិនទាន់សូវខំទេដោយតំណាងចាយចាយខ្ញុំអញ្ចឹងតំណាងចាយចាយខ្ញុំគាត់ថាអូយគាត់ខំណាស់រាល់ថ្ងៃប៉ុន្តែលក់អត់សូវបានឬមួយក៏គាត់អត់ទាន់សូវឃើញផលតាំងតែប៉ុតខ្ញុំមើលទៅគាត់អត់ទាន់ខំទេអ្នកខ្លះមួយថ្ងៃមកវីដេអូមិនទាន់ចេញផងហ្នឹងលក់ថតផុសអីវ៉ាន់មួយលក់អីវ៉ាន់ចេញមិនផុសផងហ្នឹងដល់ពេលឆាតសួរថាបងម៉ៃលក់ដាច់អត់គាត់ថាក៏លក់ដាច់តែគាត់អត់ទាន់បានផុសសួរថាណារវល់ដល់ខ្ញុំខ្ញុំសួរចេះខ្ញុំ10,000ចំពុះមិនមែន100ចំពុះទេបងប្អូនខ្ញុំ10,000ចំពុះគ្រប់គ្រងហាងពេជ្រផងគ្រប់គ្រងក្រុមហ៊ុនផងណារៀបចំខ្លួន live ផងយកពេលវេលាឆ្លៀត live ផងផលិតវីដេអូផងកាត់តវីដេអូខ្លួនឯងផងថតរូបផងឆ្លៀតតលិចផងឆ្លៀតទៅកើតផងការងារត្រូវដោះស្រាយបញ្ហារាប់រយបញ្ហាណាតាំងពីនេះតាំងពីនោះបងប្អូនក្រុមហ៊ុនមួយដំណើរការទៅបានមិនមែនខ្វាន់តាំងគួយ live មកមុខអាចទៅមុខរួចទេស្ថិតនៅលើការគ្រប់គ្រងអញ្ចឹងមិនខ្ញុំចង់ប្រាប់ថាគ្មានបើថានិយាយពីដំណើរចាយចាយខ្ញុំដែលគាត់លក់ផលិតផលខ្ញុំមើលមកខ្ញុំថាខ្ញុំអខ្ញុំតនេខ្លាំងខ្ញុំធ្វើវីដេអូអត់ទេខ្ញុំអត់តនេទេអាទីអូនប្រៀនឲ្យសហការីដែលគាត់ធ្វើការនៅក្រុមហ៊ុនណាដែលគាត់នេះដែលគាត់ដាក់លេខមកនេះគាត់ធ្វើការយើងត្រឡប់ឆ្លើយគឺពួកគាត់អត់មានទំនួលខុសត្រូវទេទំនួលខុសត្រូវការងារចែមិនចែសួរគាត់ចែសួរគាត់អញ្ចឹងត្រូវឲ្យគាត់ឆ្លើយកុំចែសួរគាត់ឲ្យគាត់ឲ្យអ្នកដទៃឆ្លើយចែចូលចិត្តទេហើយវាធ្វើខុសពីទំនួលខុសត្រូវណាអូនអញ្ចឹងអូនបើសិនជាអញ្ចឹងអូនឯងសែនទៅប្រាប់គាត់ឬមួយក៏ឲ្យគាត់តាក់តងទៅខាងហាងពេជ្រចឹងឲ្យគាត់តាក់ទងទៅហាងពេជ្រគឺការងារបានប្រាប់ហើយអស់ហើយប៉ុន្តែនៅឡើយតែបុគ្គលិកអត់អនុវត្តនេះបងប្អូនអាខ្ញុំឈឺកហ្នឹងមិនឈឺកបងប្អូនខ្ញុំមានបញ្ហាកហើយនឹងបញ្ហាឡើងឈាមមករយៈនេះគឺដោយសារបុគ្គលិកខ្ញុំដូចគ្នាធ្វើការប៉ុន្តែគាត់ហាខ្ញុំអត់ចង់លើកយកមកនិយាយច្រើនបុគ្គលិកនៅបុគ្គលិកចាស់ប្រហែលអ្នកដែលធ្វើឲ្យខ្ញុំហៀងពិបាកចិត្តអញ្ចឹងត្រឡប់ធ
្វើឲ្យមនុស្សខូចធ្វើការអីអានសុំទោសអញ្ចឹងអាកន្លែងហ្នឹងហើយដែលខ្ញុំចង់ចែករំលែកទៅអឺម្ចាស់ក្រុមហ៊ុនដែលទំតែបើកថ្មីថ្មីក៏ដូចជាអ្នកដែលគាត់ទំតែមានបុគ្គលិកប្រើបុគ្គលិកមួយចំនួនគឺគាត់ដឹងចិត្តយើងគឺគាត់ដឹងថាយើងអមិនអាចដកគាត់ទេឬមួយក៏អីអីអីគាត់ចូលចិត្តធ្វើឲ្យយើងខឹងហើយគាត់ចូលចិត្តធ្វើកំហុសកើតឡើងមកគាត់ចង់ធ្វើអីតាមអំពើចិត្តគាត់នៅក្នុងក្រុមហ៊ុនហ្នឹងគាត់ធ្វើតាមអំពើចិត្តគាត់ហើយគាត់អាងអីបន្តិចគាត់សុំទោសគាត់សុំទោសទីបញ្ចប់ក្រុមហ៊ុនស្ទើរតែខ្សែធនដោយសារបុគ្គលិកអញ្ចឹងត្រឡប់ឲ្យគាត់មានទំនួលខុសត្រូវនៅលើក្រុមហ៊ុននៅលើតួនាទីផាន់ពួកគាត់ដូចយ៉ាងមិនអញ្ចឹងខ្ញុំសួរបុគ្គលិកទៅខាងផ្នែកអឺផ្នែកតបភេកផ្នែកលក់អីវ៉ាន់តបភេកប៉ុន្តែឃើញបុគ្គលិកខាងពេជ្រអ្នកចូលឆ្លើយវិញគាត់ធ្វើអញ្ចឹងខុសខុសតួនាទីខ្ញុំទទួលស្គាល់ថាបុគ្គលិកខាងពេជ្រគាត់អឺអត់មានតួនាទីណាគាត់ត្រូវមកតម្លាក់លេខនៅក្នុងការឡាយលក់ផលិតផលរបស់ខ្ញុំទេចាប៉ុន្តែបុគ្គលិកក្រុមហ៊ុនគឺគាត់អត់មានទំនួលខុសត្រូវអញ្ចឹងកន្លែងហ្នឹងហើយដែលខ្ញុំពិបាកចិត្តមែនតើដែលខ្ញុំប្រាប់បងប្អូនមួយរយៈក្រោយនេះគឺខ្ញុំពិបាករើសបុគ្គលិកខ្លាំងណាស់បុគ្គលិកដែលធ្វើការមានទំនួលខុសត្រូវពិបាកខ្លាំងណាស់អ្នកខ្លះមកធ្វើការបានតែដំបងទៅពេលចុងក្រោយបន្តិចទៅស្គាល់ចិត្តឆ្លោះការថ្លាមទៅលែងធ្វើហ្មងការងារគឺចាំតែប្រើបានធ្វើអញ្ចឹងថាខ្ញុំក៏ប្រាប់ទៅកាន់តំណាងចៃចាយមួយចំនួនថាអូខ្ញុំអត់ទៅទេខ្ញុំអត់មានពេលទៅទេប៉ុន្តែខ្ញុំធ្វើសកម្មភាពបានច្រើនអញ្ចឹងការរស់ស៊ីផនខ្ញុំលុយផនខ្ញុំចូលច្រើនដោយសារខ្ញុំមានសកម្មភាពអញ្ចឹងក៏ខ្ញុំសូមចែករំលែកសារនេះទៅកាន់បងប្អូនដំណាងចៃចាយផនយើងចង់បានលុយបងប្អូនត្រូវតែធ្វើសកម្មភាពឲ្យបានច្រើនអញ្ចឹងណានេះឈឺកហ្នឹងឡើងឈាមដោយសារថ្ងៃដែលគាត់ធ្វើការខុសមិនធ្វើការខុសហើយនិយាយទៅគាត់មានចេតនាធ្វើបាបយើងហ្មងណាប៉ុន្តែខ្ញុំអត់អីទេខ្ញុំមកខ្ញុំប៉ុណ្ណឹងខ្ញុំកាត់ចិត្តចាប់ពីថ្ងៃនេះតទៅខ្ញុំយកច្បាប់ក្រុមហ៊ុនមកដាក់វិញអ្នកណាគេធ្វើកើតមិនកើតអាហ្នឹងគិតតាមហ្នឹងទៀតអឺដោយសារការអនុត្តសោដោយសារអីហ្នឹងហើយដែលធ្វើឲ្យខ្ញុំស្ទើរតែបាត់បង់អ្វីៗគ្រប់យ៉ាងទាំងអស់រហូតមកទៅថ្ងៃនេះគឺខ្ញុំបានស្ដារឡើងវិញរហូតមកដល់ពេលនេះខ្ញុំមានកម្លាំងចិត្តនៅក្នុងការធ្វើទីផ្សារវិញមកដល់ថ្ងៃនេះដោយសារកូននិងប្តីខ្ញុំអញ្ចឹងអឺដូចខ្ញុំបានប្រាប់បងប្អូនក្នុងក្រុមអញ្ចឹងខ្ញុំបានប្រាប់ថាខ្ញុំស្ទើរតែស្លាប់បាត់ទៅហើយខ្ញុំនិយាយត្រង់ដោយសារបុគ្គលិកអញ្ចឹងចាប់ពីថ្ងៃនេះតទៅមានន័យថាយើងធ្វើម៉េចបើពួកគាត់ធ្វើការមិនកើតអានឹងឲ្យគាត់ទៅរកកន្លែងដែលស្រួលជាងនឹងអញ្ចឹងចាប៉ុណ្ណឹងតោះអត់សូវលឺអញ្ចឹងចាអត់សូវលឺដោយសារខ្ញុំមានបញ្ហានេះខ្ញុំឈឺខ្ញុំស្ពឹកមកកណាត់នឹងឡើងទៅលើខ្ញុំស្ពឹកហើយខ្ញុំងាកអត់រួចទេបងប្អូនខ្ញុំស្ពឹកហើយងាករួចទេហើយពេលដែលខ្ញុំហូបទៅគឺខ្ញុំទៅនាំទៅធ្លាក់ចូល2 3កលះស្អែកហ្នឹងបើសិនជាអត់អន់ទេខ្ញុំនឹងទៅពិនិត្យសុខភាពហើយអឺមើលវីដេអូម៉ាក់ចាស់2 3ក្នុងវីដេអូយំរហូតចាអរគុណច្រើនអរគុណច្រើនមានជីវិតត្រូវតែមានការតស៊ូបងប្អូនខ្ញុំអត់មានម្ដាយឪពុកទេខ្ញុំអត់មានម្ដាយឪពុកទេហើយបើសិនជាបងប្អូនដឹងស្រាប់ហើយបើសិនជាគ្រូសាដែលគាត់ចេះយល់ចិត្តប្តីដែលគាត់យល់ចិត្តយើងហើយនេះទៀតគឺយើងសុខសានហ្មងដោយសារបើនិយាយពីដូចបងប្អូនមកនឹងស្រាប់ហើយដូចការខ្ញុំឡាយការខ្ញុំអត់ទាន់ការអញ្ចឹងណាគឺយើងជោគជ័យហ្មងណាលក្ខណៈជីវិតគ្រូសាយើងជោគជ័យហ្មងណាព្រោះខ្ញុំអត់មានម៉ែឪណាត្រូវឲ្យគាត់បន្ទួបន្ទុកអញ្ចឹងណាគឺថា we good មែនតែម្ដងសម្រាប់ជីវិតផងខ្ញុំ
ខ្ញុំចង់ជោគជ័យដូចមិញពាក្យថាចង់ជោគជ័យនេះ100ទៅ100តាំងពីតំណាងចាយចាយខ្ញុំក៏និយាយបែបហ្នឹងដែរប៉ុន្តែនៅពេលដែលចូលមកអនុវត្តទៅឃើញថាពិបាកពេកអ្នកខ្លះដកថយអស់ដោយសារការធ្វើគឺវាអត់ស្រួលទេគឺវាលំបាកខ្លាំងណាស់ការធ្វើដូចប្រចាំថ្ងៃដូចខ្ញុំអញ្ចឹងខ្ញុំធ្វើរាល់ថ្ងៃគឺខ្ញុំហត់ប៉ុន្តែខ្ញុំអត់ដែលល្អទេខ្ញុំធ្វើរាល់ថ្ងៃខ្ញុំហត់ខ្លាំងណាស់បងប្អូនតែខ្ញុំអត់ដែលល្អទេហើយខ្ញុំក៏ដែរមានពេលសម្រាកដូចគេដែរខ្ញុំក៏ដែរមានពេលសម្រាកដូចគេដែរខ្ញុំស្រឡាញ់ចែព្រោះចែប៉ិនតស៊ូអូនបើអត់តស៊ូទេអត់មានថ្ងៃនេះទេប្រាប់ត្រង់មកអត់មានអត់បងអត់តស៊ូទេអត់មានថ្ងៃនេះទេរលីបំពុងកមែនអូនអត់ទេបងអត់ទេខ្ញុំឡើងឈាមខ្ញុំខឹងបុគ្គលិកខ្ញុំហ្មងថ្ងៃមុនដូចជា3ថ្ងៃមុនណាហ្មងថ្ងៃមុនបងហ្មងថ្ងៃមុនហ្នឹងខ្ញុំស្រែកទៅពេកខ្ញុំស្រែកខ្លាំងពេកខ្ញុំឈឺចាក់ខ្លាំងពេកអាតសៃក្បាលខ្ញុំនេះវានិយាយទៅវាដេញចាប់ពីធំនេះបងវាធំហ្នឹងឡើងទៅកខ្ញុំអត់ឈឺទេបងកខ្ញុំអត់ឈឺទេកំពុងកយើងអត់ឈឺទេប៉ុន្តែយើងឈឺតាមតសៃឈាមយើងឡើងអឺយើងឡើងឈាមបងខឹងបុគ្គលិកហ្មងថ្ងៃមុនហ្នឹងធ្វើឲ្យខ្ញុំបើនិយាយថាមនុស្សធម្មតាគឺដេកកទេលបងថ្ងៃនេះគឺកេងកទេលតែមកហើយមិនសមមិនហ្នឹងបាក់អញ្ចាមនៅឃើញថាខ្លួនឯងនៅផ្ទះឈឺអញ្ចឹងណាបាក់អញ្ចាមឆ្លៀតទៀតហីគឺពេលវេលាផងខ្ញុំស្រឡាញ់ពេលវេលាខ្ញុំណាស់បងហើយខ្ញុំស្រឡាញ់ខ្លាំងកុំខឹងច្រើនពេកម៉ាក់ថាសុខភាពផងអឺនិយាយទៅអត់ចង់ខឹងទេប៉ុន្តែពេលខ្លះវាជ្រុលហួសហេតុពេកអញ្ចឹងណាពេលខ្លះមនុស្សធ្វើអីមួយអត់ចេះក្រែងចិត្តយើងបងខ្ញុំថាឲ្យពួកនឹងលើកអានោះមកដល់តាន់ពេញលើកមកបងចង់ចែកខ្លាំងចឹងអញ្ចឹងហ៎ចាំឲ្យគាត់ជួយលើកចុះហ្នឹងអឺនិយាយទៅរងថ្ងៃគឺដឹងដែរដឹងអត់សូវចង់ឲ្យខ្លួនឯងនឹងខឹងទេពីព្រោះការងារច្រើនប៉ុន្តែវាអត់ជិះរួចហ្នឹងនិយាយធ្វើអីគឺជិះរួចហ្មងចង់និយាយចឹងនិយាយទៅអ្វីដែលយើងនឹកអត់ស្មានដល់គឺកូនចៅយើងអាចធ្វើបានគិតថាអ្វីដែលมันអាចទៅរួចប៉ុន្តែវាអាចទៅរួចខ្ញុំឈឺវគ្គនេះគឺខ្ញុំដោយសារបុគ្គលិកខ្ញុំប៉ុន្តែខ្ញុំក៏អត់ថាអីដែរប៉ុន្តែខ្ញុំគិតថាអង្គប្រហែលជាកម្មខ្ញុំហើយជាកម្មខ្ញុំដោយសារខ្ញុំស្រឡាញ់ពួកគាត់ពេកស្រឡាញ់ដល់ថ្នាក់ខ្ញុំស្រឡាញ់ដល់ថ្នាក់ខ្ញុំស្ទើរតែបាត់បង់ជីវិតដោយសារគាត់អញ្ចឹងហើយនឹងបាត់បង់គ្រប់យ៉ាងដោយសារពួកគាត់ចាដែលណាស្គមណាឥឡូវអត់ស្គមទេអូនអត់ស្គមទេ57អូនឥឡូវ57និយាយរឿងសบายៗទៅអូនចាបងទៅចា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 សអរជាងមុននេះដោយសារខ្ញុំប្រើលេចូលច្បាស់នេះបងប្អូនខ្ញុំប្រើលេចូលច្បាស់និយាយទៅចូលច្បាស់យើងឥឡូវគឺម៉ាកប៉ុង30ដុល្លារនៅសល់ត្រឹមតែ20អានៅសល់ត្រឹមតែ19ទេណាបងប្អូនធ្វើចិត្តឲ្យត្រជាក់ត្រជាក់ដើម្បីសុខភាពព្យាយាមទប់អារម្មណ៍ខ្ញុំខ្លាចតែខែហ្នឹងខ្ញុំរបូតកូនខ្ញុំបាត់ទៀតនិយាយទៅខ្ញុំនិយាយត្រង់ហ្មងបងប្អូនព្រោះ4ថ្ងៃមុនហ្នឹងគឺខ្ញុំតក់ slot ខ្លាំងមែនតើខ្ញុំតក់ slot ក្នុងចិត្តខ្លាំងរហូតដល់ខ្ញុំគេងក៏ខ្ញុំភ្ញាក់ខ្ញុំឈឺចិត្តពេកហ
ឈឺហើយនៅតែស្អាតទៀតមុខនេះអត់មាន make up ទេបងប្អូនគឺ BB cream sunscreen ក៏ខ្ញុំអត់បានលាបដែរដោយសារយើងបាក់អញ្ចើមទៅហើយយើងលាបតែ cream ព្យាបាលតិចតួចមកគឺវាអត់បានវាអត់បានបងប្អូនដោយសារវាឈឺពេកមែនឈឺកំពុងកបងប្អូនយើងឈឺដល់ឡើងឈាមណាអូអ្នកមុំមុំគេដេកផ្ទះហ្នឹងបងប្អូនហើយគេមែនមកគួយឡាយចេះទេតែយើងនឹកឃើញថាកម្មវិធីនេះលេចូលច្បារយើងអត់ទុំតែចុះតម្លៃ promotion អញ្ចឹងត្រូវតម្លៃប្រាប់បងប្អូនពុំសមមិញឈឺខ្លាំងហ្នឹងអត់បានឡាយមួយថ្ងៃហើយហើយឈឺអាអត់បានឡាយហ្នឹងអំពងតែឈឺចាប់ក្បាលខ្ទោខ្ទោកហ្នឹងកូនហៅហៅគេមកឲ្យបាក់អញ្ចើមខាត់ពេលអូយគិតទៅស្រឡាញ់ខ្លួនឯងហ្មងណាសារខ្លួនឯងថាអាចធ្វើបានគ្រប់ពេលតោះបងប្អូនចាអ្នកដែលគាត់សម្រាប់ខ្លះទៅចាទុកឲ្យកូនចៅធ្វើទៅកន្លែងហ្នឹងឯងដែលខ្ញុំចង់ប្រាប់ថាអត់ដោយការគិតផុនបងប្អូនទេអត់ដោយការគិតទេអឺឥឡូវនេះចង់ប្រាប់បន្តិចតកតងជាមួយនឹងលេចូលចបាមួយកំប៉ុងលេចូលចបាមួយកំប៉ុង30ដុល្លារនៅសល់19មកណាយកថ្ងៃនេះខ្ញុំចូល discount ឲ្យបងចាអឺតាំងកពិតអឺម្សិលមិញពេលយប់ហ្នឹងខ្ញុំត្រូវខាត់ស្បែកទៀតបងប្អូនប៉ុន្តែខ្ញុំឈឺកខ្លាំងពេកយកខ្ញុំខាត់ស្បែកកើតចាខ្ញុំត្រូវខាត់ស្បែកយប់លេទៀតល្ងាចនេះប្រហែលជាខ្ញុំហៅគេមកដូរកញ្ចក់ទៀតធ្វើម៉េចគឺធ្វើរហូតមកឲ្យមានពេលទំនេរសម្រាប់ខ្លួនឯងទេស្ដាយថាស្ដាយពេលវេលាណាអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងចាឈុតកូនខ្លួនផងយើងណាបងប្អូនកំពុងតាប់ទូទីផ្សារខ្លាំងមែនតើណាបងប្អូនណាចាអ្នកគាត់ចង់បានយកទៅលក់បន្តចា10ឈុត200ចាថែមជាមួយនឹងលេលីប្រេកដាំទ្រូង10ចាថែមជាមួយនឹងចាសរោម10ចាអញ្ចឹងបងប្អូនចង់បានយកទៅលក់បន្តបងប្អូនអាចឆាតចូលពេកចាឥឡូវនេះខ្ញុំលែងសើទៅក្រុមហ៊ុនហើយបងប្អូនឯសាខ្ញុំទុកឲ្យពួកគាត់ធ្វើការវិញតោះឥឡូវនេះអ្នកដែលគាត់ចង់បានចាថ្ងៃមុនឃើញឆោងដៃបេះផ្លែលពៅដូចខុសដូចជាខុសទំនងនឹងឲ្យផ្លិចមកមើលផ្លិចពេកប្រហែលខ្ញុំគិតថាខែហ្នឹងប្រហែលជាអត់មាននេះបងអើយព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំប្រតិកម្មខ្លាំងពេកខ្ញុំមានអារម្មណ៍ថាខ្ញុំវាប៉ះអារម្មណ៍ខ្ញុំខ្លាំងពេកតាំង4ថ្ងៃមុននៅរហូតដល់ថ្ងៃនេះហើយគឺខ្ញុំនៅឈឺទៀតហើយខ្ញុំត្រូវប្រើថ្នាំទៀតខានមើលចាយ2-3ថ្ងៃហើយនឹកចាយអរគុណច្រើនអត់ចិត្តចង់ប្រើលេរបស់អ្នកមិញដែរតែខ្ញុំគ្មានលទ្ធភាពឥឡូវហ្នឹងនៅសល់តែ19តាកូននៅសល់តែ19ទេអ្នកដែលគាត់ចង់បានលេចាចង់បានលេបងប្អូនអាចទិញបានពីតំណាងចៃចៃខ្ញុំហើយចង់សុំផ្ញើសារទៅបន្តិចបងៗ
ាននេះបងស្អាតខ្លាំងណាស់ចាឥឡូវចាអរគុណអរគុណអរគុណឥឡូវនេះចង់សូមផ្ញើសារទៅបន្តិចតាក់ទងជាមួយនឹងលេចូលច្បាប់ផងយើងដែលចុះ promotion discount ហ្នឹងណាបងប្អូនតំណាងចែកចាយមួយចំនួនគាត់ថាអឹងចុះអាគាត់ទិញទៅវគ្គមុនទិញចូល20ដុល្លារ20ដុល្លារជាងហ៎ចែកគាត់ធ្វើមិនឥឡូវលក់ក្រុមហ៊ុនលក់ចេញតែ19ហ្នឹងអញ្ចឹងយើងបានចូលប្រជុំនៅក្នុងក្រុមហាយហាយហើយយើងក៏បានបោះឆ្នោតជាច្រើនឆ្លងមតិយោបល់ទៅកាន់តំណាងចែកចាយផ្សេងផ្សេងចាអញ្ចឹងមុននឹងក្រុមហ៊ុនធ្វើនេះក៏អ្នកដែលខាតខ្លាំងហ្នឹងគឺខ្ញុំនេះទេអញ្ចឹងបងប្អូនអ្នកដែលគាត់មានស្តុកមុនគឺគាត់សុបាយលក់ហើយដោយសារអីគេគាត់លក់បានប៉ុណ្ណឹងហើយគាត់នៅតែចំណេញទៀតដោយសារអីគេគាត់លក់ស្តុកចាស់ចេញអស់គាត់ទៅទិញកំងស្តុកថ្មីចូលគឺគាត់ចំណេញហើយដែលខ្ញុំថាចំណេញគាត់លក់19ចាញ់ក្នុងមួយកំប៉ុងគាត់ទិញចូល1គីឡូតែមួយកំប៉ុង13ដុល្លារហ្នឹងអញ្ចឹងនៅក្នុងមួយកំប៉ុងគាត់ចំណេញបាន6ដុល្លារហើយអញ្ចឹងណាអាហ្នឹងខ្ញុំនិយាយពីតំណាងតូចតូចតែបើចំណាយតំណាងធំធំគាត់ចំណេញតាមហ្នឹងដែរអញ្ចឹងបងប្អូនណាចាអ្នកដែលគាត់ចង់បានលេគឺគាត់អាចទិញពីតំណាងចាយចាយឬមួយក៏តាក់តងទិញមកក្រុមហ៊ុនផ្ទាល់ក៏បានលេមួយកំប៉ុង30នៅសំកំប៉ុង19ដុល្លារហើយធានាណាចាសាច់លេគឺនៅដដែលទាំងអស់សាច់លេគឺនៅដដែលទាំងអស់បងប្អូនណាចាសាច់លេគឺថាប្រើទៅគឺថាល្អហើយបើកមកគឺក្អូបតែម្ដងហើយសាច់លេនេះគឺអត់មានជាតិម្សៅទេណាបងណាចាអត់មានជាតិម្សៅទេសម្រាប់អ្នកគាត់មានបញ្ហាស្បែកស្ដើងឡើងសរសៃក្រហមលើស្បែកឬមួយក៏ស្នាមអាចរួយលើស្បែកដោយសារបងប្អូនជាពិសេសស្នាមអាចរួយលើដៃហ្មងអ្នកខ្លះគាត់តកញ្ចក់ឬមួយក៏គាត់អីហ្នឹងគាត់ប្រើកម្មរស្មីអីញញាយហេលេខុសអីចឹងទៅគាត់ឡើងបែកអាចរួយអញ្ចឹងអាចរួយបកាយបងប្អូនណាចាសាច់លេនេះគឺអាចរួយបកាយហើយនឹងបែកសង្វាបកាយហើយជួយសរលឿនអញ្ចឹងលេចូលច្បាស់យើងមកកំប៉ុងត្រឹមតែ19ដុល្លារទេណាឥឡូវនេះហាចាមួយកំប៉ុងត្រឹមតែ19ដុល្លារតែប៉ុណ្ណោះបើសិនជាបងប្អូនចង់បានបងប្អូនអាចទៅទិញពីតំណាងចាយចាយខ្ញុំគ្រប់25ខេតក្រុងចាលេចូលច្បាស់ល្អពិតពិតធានាតែម្ដងអូនខ្ញុំលៀបផ្ទាល់ខ្ញុំប្រើផ្ទាល់បងប្អូនណាចាខ្ញុំលៀបផ្ទាល់ខ្ញុំប្រាប់ផ្ទាល់អញ្ចឹងថ្ងៃនេះប្រហែលជាខ្ញុំត្រូវខាត់ស្បែកទៀតហើយទោះជាឈឺកប៉ុណ្ណាក៏ដោយ19ដុល្លារក៏ខ្ញុំអត់មានលទ្ធភាពដែរអញ្ចឹងទេបើសិនជា19ដុល្លារក៏អូនអត់មានលទ្ធភាពអញ្ចឹងអូនខិតខំប្រឹងរកលុយសិនកុំអាចចង់ស្អាតណាអូនណាអញ្ចឹងខិតខំប្រឹងប្រែងរកលុយសិនអញ្ចឹងយើងអាចធ្វើការឬមួយក៏យើងរកស៊ីអីឬមួយក៏យើងចូលមកលក់ជាមួយនឹងផលិតផលក៏បានដែរអញ្ចឹងយើងព្យាយាមចេះប្រឹងប្រែងរកលុយទើបយើងអាចស្អាតបានមានលុយគឺមានគ្រប់យ៉ាងអញ្ចឹងត្រូវការមនុស្សម្នាក់ម្នាក់ហើយរកការរកលុយអត់ស្រួលទេណាអូនគឺពិបាកខ្លាំងណាស់គឺពិបាកណាស់ដូចម្ដាយពុកយើងចិញ្ចឹមយើងអញ្ចឹងណាយើងពីមុនមកអោយើងចិញ្ចឹមយើងគឺយើងញ៉ាំស្រួលស្រួលដឹងកណ្ដោមកញ៉ាំដល់មកញ៉ាំហោចង់បានអីសុំគាត់ប៉ុន្តែអត់ទេចាប់តាំងពេលយើងចង់ស្អាតយើងត្រូវចេះរកលុយខ្លួនឯងមិនមែនថាអោចង់ស្អាតម៉េចឲ្យទិញលេខ្ញុំលៀបតិចមកអត់ទេណាអូនអញ្ចឹងយើងត្រូវខំប្រឹងរកលុយខ្លួនឯងដើម្បីបំពេញតម្រូវការខ្លួនឯងបំពេញក្បត់ក្តីសម័យខ្លួនឯងអូខេតោះឥឡូវនេះចំពោះសរោមចា baby yang 24k ផងយើងសរោម baby yang 24k នេះខ្ញុំសូមរីកមែនឲ្យបងប្អូនមួយចំនួននៃគាត់ចង់បានមុខក្មេងមុខក្មេងតឹងណែនស្អាតអញ្ចឹងសរោម baby yang នេះប្រើតែមកយកឃើញផលឲ្យបងតឹងមុខស្អាតតែម្ដងហើយបើមិនបងប្អូនចង់ប្រើសរោមទូទៅជួយធ្វើឲ្យស្បែកមុខភ្លឺបាត់មុនបាត់ជាប់បាត់ស្នាមបងប្អូនប្រើសរោមនេះ15ដុល្លារបេប៊ីយ៉ាងនេះ25បេប៊ីយ៉ាងសូមបញ្ជាក់ណាបេប៊ីយ៉ាងមានតួនាទីគឺជួយធ្វើឲ្យមុខយើងតឹងហើយសតែប៉ុណ្ណឹងជួយក្មេងតែម្ដងនិយាយរួមទៅបងប្អូនប្រើបេប៊ីយ៉ាងមួយដបបងប្អូនអស់ម្ដងបងប្អូនមិនបាច់ចាំទៅចាក់ steam cell ចាក់វីតាមីនអីទេបងប្អូនខ្ញុំធានាតែម្ដងសរុបនេះគឺថាប្រើទៅបាត់មុនបាត់ស្នាមគេហៅកទឹះប្រសពស្បែកយើងឲ្យម៉ត់ហើយជួយទាញស្បែកមុខយើងឲ្យតឹងនិយាយទៅបងប្អូនប្រើអត់ទាន់បានអស់មួយដបផងសរោមហ្នឹងប៉ុន្តែបងប្អូនសឹកឃើញសាច់មុខបងប្អូនស្អាតហើយឃើញសាច់មុខបងប្អូនស្អាតប្លែកហើយណាដល់ចិត្តណាចា
ចឹងមកយើងសរុបមានសរុបមាន2ប្រភេទណាសរុបទី1គឺសរុបនេះចា15ដុល្លារសរុបនេះគឺ25ហើយទិញសរុបបែបយ៉ាងថ្ងៃនេះខ្ញុំថែមជូនជាមួយនឹងម្សៅផាត់មួយឲ្យទៀតណាចាសរុបបែបយ៉ាងថ្ងៃនេះខ្ញុំថែមជូនជាមួយម្សៅផាត់មួយក្រែមម្ដាមជូនពីបងប្អូនចំណេញបាន18ដុល្លារភ្លាមៗណានៅពេលដែលបងប្អូនទិញសរុបបែបយ៉ាងអញ្ចឹងអ្នកដែលគាត់ចង់បានយកទៅលក់បន្តចាប់ពី6ឡើងទៅគឺយើងនឹងគិតថ្លៃបោះដុំជូនអ្វីដែលសំខាន់គឺជាមួយនឹងសាប៊ូខាត់ស្បែកយើងសាប៊ូខាត់ស្បែកផងយើងចាមួយដប10ដុល្លារថែមទឹកអស់មកដល់5ដុល្លារជូនបងប្អូនចាអ្នកដែលគាត់ចង់បានឡេបងណាចាចង់បានឡេបងប្អូនអាចតាក់ទងទិញពីតំណាងចៃចាយខ្ញុំបានចាគ្រប់25ខែក្រុងអញ្ចឹងអ្នកដែលគាត់ចង់បានយកទៅលក់បន្តបងប្អូនណាចាចាយស្អាតមែនអរគុណច្រើនអូនអរគុណកុំភ្លេចណាចាឡេចូលច្បារផងយើងមួយកំប៉ុង30ដុល្លារចាមួយកំប៉ុង30នៅសល់19ដុល្លារបងប្អូនទិញថ្ងៃនេះបងប្អូនទិញចាប់ពី6កំប៉ុងឡើងទៅគិតជូនបងប្អូន15ដុល្លារក្នុងមួយកំប៉ុងចាបងប្អូនយកចាប់ពី12កំប៉ុងឡើងទៅគិតជូនបងប្អូន18ដុល្លារអ13ដុល្លារក្នុងមួយកំប៉ុងអញ្ចឹង1គីឡូក្នុងមួយកំប៉ុងគិតជូនតែ13ដុល្លារទេបើសិនបងប្អូនយកចាប់ពី12កំប៉ុងឡើងទៅអញ្ចឹងអរគុណបងប្អូនអ្នកដែលគាត់ចង់បានយកទៅប្រើប្រាស់យកទៅលក់បន្តអីបងប្អូនកុំភ្លេចណាចាតោះឥឡូវនេះសូមនិយាយពីលេលិខ្លៀបងបិទមិនឲ្យបើកមួយទៀតអីខ្ញុំចាខ្ញុំសូមនិយាយពីលេលិខ្លៀបន្តិចបងប្អូនណាចាលេលិខ្លៀផាន់យើងមកកំប៉ុងនេះចាអាមកប្រអប់នេះ10អស់20ដុល្លារបងប្អូនណាចាចំណុចច្រើនជាងមុននេះបងប្អូនចំណុចច្រើនជាងមុនហើយអ្នករកមានបញ្ហាឃ្លៀកធំខ្លាំងឃ្លៀកខ្មៅឃ្លៀកដុំពកបងប្អូនណាចាប្រើទាំងអស់គ្នានេះនិយាយទៅគឺថាលៀបទៅគឺល្អមែនទែនបងប្អូនណាចាហើយបើសិនជាគាត់មានបញ្ហាធំខ្លាំងឃ្លៀកខ្លាំងគាត់ប្រើទឹក toner នេះហើយខ្មៅឃ្លៀកខ្លាំងគាត់ប្រើទឹក toner ឃ្លៀកលេលៀបឃ្លៀកនេះគឺតម្រូវតាមប្រើបានទាំងប្រុសទាំងស្រីបងប្អូនណាចាប្រើបានទាំងប្រុសប្រើបានទាំងស្រីលេលៀបឃ្លៀកមួយខ្លង20ដុល្លារបងប្អូនចាលៀបទៅជួយធ្វើឲ្យឃ្លៀកសបំបត្តិធំក្លិនបំបត្តិដុំពកជួយផ្សព្វស្បែកឃ្លៀកឲ្យម៉ត់ហើយនឹងជួយបំបត្តិសង្វាអញ្ចឹងបងប្អូនប្រើតាមយប់ឃើញផលអ្នកដែលគាត់មានឃ្លៀកខ្មៅខ្លាំងឃ្លៀកដុំពកខ្លាំងឃ្លៀកធំក្លិនខ្លាំងប្រើតាមយប់ឃើញផលតែម្ដងបងប្អូនក៏មើលអញ្ចឹងណាបងប្អូនចាមួយខ្លងនេះ20ដុល្លារតែចំណុះឡើង20ក្រាមច្រើនជាងមុននឹង2ដងបងប្អូនណាចាអ្នកដែលគាត់ចង់បានយកទៅលក់បន្តបងប្អូនអាចឆាក់ចូលផេកឬមកតាក់ទងទី2តំណាងចាយចាយបងប្អូនយកជាមួយនឹងទឹក toner ជូតណាបងណា25ដុល្លារខ្ញុំ free ដឹកបងប្អូនយកជាមួយនឹងទឹក toner ជូត25ដុល្លារខ្ញុំ free ដឹកជូនណាបងប្អូនចាអ្នកគាត់ចង់បានមកឆាតចូលផេកឥឡូវណាចាអ្នកគាត់ចង់បានមកឆាតចូលផេកឥឡូវចាអញ្ចឹងសម្រាប់បងប្អូនអ្នកគាត់ចង់ចូលជាតំណាងចាយចាយខ្ញុំកុំភ្លេចណាចាយកទៅលក់បន្តអីបងប្អូនអាចយកទៅលក់បានណាបងប្អូនចាតោះឥឡូវនេះសម្រាប់អ្នកគាត់ចង់បានម៉ាស់ណាបងប្អូនចាម៉ាស់មកប្រអប់10ដុល្លារបងប្អូនខ្ញុំថែមជូនជាមួយនឹងទឹកអប់ដបបងប្អូនយក2ប្រអប់18 2ប្រអប់18ខ្ញុំថែមជូនជាមួយនឹងទឹកអប់2ដបថែមជូនជាមួយនឹងកលើផាត់ភ្នែក1អញ្ចឹងប្រម៉ូសិននេះបងទិញឲ្យតាន់ណាចាប្រម៉ូសិននេះទិញឲ្យតាន់ម៉ាស់ NNP ចាប្រើល្អណាស់មកអើយចាប្រើបាន10ថ្ងៃបងប្អូនបិទឲ្យជាប់10ថ្ងៃបងប្អូនបាច់ចាំចាក់វីតាមីននេះមកបងប្អូនតឹងណែនក្មេងហ្មងឥឡូវបងប្អូនបាច់មើលណាទេមើលតែខ្ញុំមើលបងប្អូនចាខ្ញុំអត់មានស្នាមជ្រួញមួយណាបងប្អូនចាមុខខ្ញុំចាខ្ញុំនិយាយមែនចាហ៊ានតនីហ្មងតោះឥឡូវនេះអរគុណបងប្អូនអ្នកដែលគាត់បានចូលមើលអូបងប្តីមានភ្នៀវនៅច្រកណានេះចង់នៅលក់បន្តទៀតបងក៏មកបានមកមកតែប្រាសំឡៃបងដណាល្អប្រាណណាអូនេះសំឡៃល្អប្រា
សលៃមកកប៉ុងសលៃមកកប៉ុង15ដុល្លារបងប្អូនណាចាសលៃមកកប៉ុង15ដុល្លារបងប្អូនកុំភ្លេចណាចាទិញប្រាក់ទាំងអស់គ្នាសលៃនេះគឺជំនួយស្បែកមកបងប្អូនធ្វើឲ្យសាច់មកបងប្អូនសថ្លាម៉ត់រលោងតែម្ដងនៅយូរច្រើនណាបងចឹងប្ដីចូលលក់ទៅឈឺនិយាយដល់ចង់ឡើងនេះបងប្អូនជួបគ្រូប្រុសម្ដងទូខាងគ្រូអូប៉ៃហ្នឹងអរអត់អត់ទៅសក់ញ៉ាំពីជួយស្ដីបងប្អូនអរគ្នាបាទមកជួបខ្ញុំផ្ទាល់ម្ដងបាទប្រពន្ធខ្ញុំគាត់ឈឺកបាទហើយអត់សូវគាត់បានយូរទៅបាទខ្លាចបាទឈឺលើដើមអញ្ចឹងណាបាទឈឺពេកឡាយជាមួយបងប្អូនដឹកនីបាទបងប្អូនវិញហ្នឹងពាក់ជំនួសប្រពន្ធវិញបណ្ដោយតែមើលពាក់កបងមើលបងប្អូនឲ្យអូនជាមែនអូយដល់ឡើងហ្នឹងបងទៅលើជាកបងធំពេកមែនអឺអ្នកធំនេះអូក៏យកស្លែនខ្សែលូសមកបន្ថែមខ្សែលូសទៀតបានកុំកុំនេះពេកជំងឺបីទៅចុះនេះបងប្អូនមានសពនេះប្រេងនេះបានធំនេះខ្ញុំធំនឹងគាត់ដែលសារតែគាត់នេះពេកពីថ្ងៃមុនបាទពេកក្រៃកោទៅបីទេពេកឲ្យសប៊ូអូពេកឲ្យសប៊ូយកសប៊ូបោះនេះបាត់ហើយអូសំមកសប៊ូសំញញុំទៀតសំជាងម្ចាស់ទៀតណាបាទមែនតាម្ចាស់ទៀតអត់ទេពេកក៏បើប្រៃទៀតអូមានមកកាត់មកកាត់ដាក់មកកាត់បរោយអូនមានប្រភេទម៉ាស់មីអូនម៉ាស់មីពាក់ម៉ាស់មីហើយច្បាស់បាទច្បាស់អូសៅទៀតចាតើបងប្អូនលេងកំប៉ុង30បងប្អូនណាគូជាប្រៃជាប្រៃសោកកដាស់ហ្នឹងបងអើគឺពាក់អញ្ចឹងហ្នឹងអញ្ចឹងអូសាមយ៉ាងតាអូមានក្រែមអូលៀបក្រែមទីមកលេងកំប៉ុង30អូសាមក្រែមនេះមកលៀបទីមកចូលលេបក្រែមលើអើយប្រពន្ធពេលថ្ងៃថតហ៎អូយអង្វរប្តីទៅថាប្តីវាផាត់មុខលេបក្រែមទៅអូលេបក្រែមមែនទេណាក្រែមនេះនៅផងពលិបបានសិនពលិបបានអូទៅហើយទៅវាយតបម្សៅទីមកអូនក្រហម2មកពាក់ម៉ាស់ធុំពេកបានឈឺកពាក់មានធុំពេកបានឈឺកហ្នឹងហើយអីមានមិនសូវធ្ងន់ប៉ុន្មានណាបងបាទល្មមបងល្មមនេះ3ដុល្លឹង2-3ដុល្លឹងនេះបាទនេះនឹង75ដុល្លឹងអូមានបាទធ្ងន់បាទតោះលេបងអូនចានៅសល់19ដុល្លារណាប្រម៉ូសិនពិសេសណាបងអូនធ្វើការលេបងអូនខ្ញុំបងសក់ក្បាលប្តីខ្ញុំនៅដុសក្រាស់ល្អនេះបងអូនខ្ញុំអត់បានសុទ្ធសក់ធ្វើសក់ទេបាទដោយសារសាប៊ូខ្ញុំកក់សាប៊ូរាល់ថ្ងៃចិត្តអស់ទៀតហើយបាទទុំយកមកថ្មីថ្មីឥឡូវអស់ទៀតហើយបាទព្រោះដោយសារតែចង់ដោះសក់ឲ្យវាក្រាស់តែឲ្យសប៊ូគឺគុណភាពបាទធានាជូនមកដោះសក់អត់ដោះសនីសងលើវិញណាបាទហើយបងប្អូនចង់បានសាច់សបាទម៉ត់ខៃបាទដូចសលៃឬក៏បាត់នៅស្នាមផ្សេងផ្សេងនៅលើដងខ្លួនបាទដូចជាកន្ទួលរមាស់អីចឹងបងប្អូនលាបជាមួយឡេបាទឡេជួយសប្បាយយើងបាទពីមុនគឺដូចជា30ដុល្លារហើយថែមជាមួយស្ប៉ាទៀតណាបាទ
តែឥឡូវគឺអត់ថែមស្ប៉ាទេហើយក៏អត់30ដុល្លារដែរគឺលេយើងមួយកំប៉ុងគឺ19ដុល្លារតែប៉ុណ្ណោះបាទចូលមួយកំប៉ុងដឹងតែបងប្អូនសាក់ព្រោះទៅគឺដឹងតែអែមតែម្ដងគឺសហ្មងព្រោះខ្ញុំរងថ្ងៃក៏ខ្ញុំលៀបលេដែរបាទមិនមែនថាលៀបទេបាទព្រោះយើងចិញ្ចែករងថ្ងៃបាទហើយយើងមិនមែនថាមិនខ្លុំទេយើងខ្លុំដូចគ្នាបាទដោយសារតែកាស្ទីប្រែប្រួលអញ្ចឹងយើងត្រូវតែរក្សាដងខ្លួនឬក៏រាងកាយរបស់យើងឲ្យស្អាតបាទកុំឲ្យមានមេរោគឬក៏មានស្នាមគេហៅថាកន្ទួលរមាស់ផ្សេងផ្សេងពីនេះគឺសត្វថ្ងៃគឺកាស្ទីគឺប្រែប្រួលអញ្ចឹងទៅមនុស្សមួយចំនួនទាំងអស់ចុះគឺក៏ប្រែប្រួលគ្នាបាទតែប៉ុនជំនន់ស្បែកណាបាទមានមួយជីប៉ុន្មានបងអត់ដកអត់ដឹងដែរបងតោះតាខាងនោះបងព្រោះមានឡើងចុះឡើងចុះបងហ្នឹងណាបាទអញ្ចឹងបងបងដែលចង់បានស្បែកសរលោងដូចខ្ញុំបាទឬក៏ប្រពន្ធខ្ញុំបាទគឺបងប្អូនអាចប្រើជាមួយលេជួយច្បាស់ដែលយើងដាក់ប្រម៉ូសិនពិសេសតែម្ដងបងណាពីមុនគឺ30ដុល្លារឥឡូវចុះនៅសតែ19ដុល្លារទេបាទហើយជាមួយនឹងស្ប៉ា5ដុល្លារ24បាទទានបងប្អូនបាទសិនជាបងប្អូនលៀបទៅមានបកម្មណាមួយឬក៏មិនគេហៅថាសឬក៏មិនបាត់ខ្ញុំធានាដល់លុយជូនវិញណាបាទឈុតមុខឈុតមុខអូឈុតមុខតម្លៃអូនឈុតគុណភ្លោះតម្លៃ30ដុល្លារបាទយើងមួយឈុតយើងថែមជូនជាមួយនឹងសរុបមួយដបបាទសរុបមួយដបបាទណានេះបាទទានជូនណាគឺបាត់មុនបាត់ជាប់បាត់ស្នាមហើយជាពិសេសហ្នឹងបងប្អូនយកទៅគឺប្លែកតែម្ដងបាទព្រោះខ្ញុំលៀបរងថ្ងៃសម្រាប់ឈុតគុណភ្លោះយើងគេហៅថាឈុតគុណភ្លោះអញ្ចឹងណាបាទបាទអញ្ចឹងមួយឈុតហ្នឹងគឺ30ដុល្លារបងយកពីឈុតគឺ50បាទ50នឹងតាមជាមួយនឹងសរុប2ដបហើយនឹងលេពូរីដាំទ្រូង2ទីបហើយនឹងហ្វូមលេខ1តានីបងប្អូនណាបាទហើយលេឈុតមុខយើងគឺទី1គឺបាត់មុនបាត់ចុងបាត់ស្នាមបាត់កន្ទួលរបស់ឲ្យផ្សេងផ្សេងទៅលើស្បែកមុខបងប្អូនដែលមានស្នាមគេហៅថាអាចរុយឬក៏មុនការមុនខ្សាច់បាទឬក៏មុនគេហៅថាអាផ្កាផ្កានៅលើមុខយើងណាបាទបាទលៀបទៅគឺប្រើប្រផលផ្សេងផ្សេងអត់បាត់ណាឬក៏បងប្អូនឧស្សាហ៍ទៅចាក់មុខចាក់មាត់បាទហើយអត់បាត់ទេហើយឧស្សាហ៍រហូតមួយខែមកទឹកទៅម្ដងបងប្អូនមិនបាច់ធ្វើចឹងទេបាទខាត់ពេលវេលាខាត់លុយកែបងប្អូនព្រមតាមមួយឈុតដឹងតាមួយដងមួយមួយដងមួយណាបាទមួយដងមួយគឺមួយឈុតគឺតម្លៃបាទ30ដុល្លារយើងថែមជូនជាមួយនឹងបាទសរុបមួយដបបងប្អូនយក2ឈុតសម្រាប់ឈុតកូនខ្លួនយើងតម្លៃបាទ50ដុល្លារយើងថែមជាមួយនឹងសរុប2ដបបាទលេពងរីដាំទ្រុង2ទីបហើយនឹងហ្វូមនេះមួយហើយសម្រាប់លេទឹកសោតគឺបងប្អូនដែលមានស្បែកស្រអាប់បាទស្បែកដែលមានគេហៅថាសង្វាបាទឬក៏ស្បែកមាននៅអាគេហៅថាអាសេគីគេហៅអាខ្មៅខ្មៅអត់ចាបាទមុននេះចឹងបាទយើងចាក់ជាមួយប្រើលេជាមួយចុះច្បាទៅខ្ញុំធានាបងប្អូនបាទសិនជាបងប្អូនប្រើទៅមានបត្តកម្មឬក៏រមាស់បាទខ្ញុំធានាសងលេវិញសម្រាប់លេចុះច្បាយើងប្រម៉ូសិនតាមដងបាទប្រម៉ូសិនគឺញាក់សាច់មកពីមុនគឺដូចជា30ដុល្លារទេហើយថែមស្ប៉ាហើយថែមសេវាទៀតហ៎តែឥឡូវគឺយើងអត់ថែមទេបាទយើងចោះប្រម៉ូសិនតែម្ដងគឺប្រហែល discount ណាមែន discount គឺដាក់ប្រម៉ូសិនបាទដាក់ប្រម៉ូសិនជូនបងប្អូនគឺតម្លៃបាទ30ដុល្លារចោះនៅសល់តែ19ដុល្លារទេបាទ19ដុល្លារហើយជាមួយនឹងស្ប៉ា5ដុល្លារបាទស្ប៉ា5ដុល្លារបាទបូកជាមួយនឹងលេបាទ19ដុល្លារបាទគឺ24ដុល្លារបងប្អូនបាទរួចរាល់ឡើងដើម្បីកុំឲ្យគេហៅថាប្រម៉ូសិនហ្នឹងគឺផុតកំណត់តឲ្យសោះណាបាទអញ្ចឹងបងប្អូនអាចចង់បានលេបងប្អូនអាចឆាជុះភេកឬក៏តាក់តងតាមដំណឹងចាយចាយផ្សេងបាទឬក៏បងប្អូនអាចអញ្ជើញមកក្រុមហ៊ុនផ្ទាល់តែម្ដងបាទយើងមានលក់បាទមានច្រើនណាបាទសម្រាប់លេជួយច្បាស់យើងហើយបងប្អូនមានស្បែកមុខបាទស្បែកមុខគេហៅថារៀងក្រើមឬក៏ឡើងអា
ផ្កាស្អីគេទេបាទគឺជាពិសេសគឺអាចរុយមុនកាមុនខ្សាច់អញ្ចឹងណាបាទហើយស្បែកស្អាតមុខយើងគឺឡើងទួលរមាស់ផ្សេងៗបងប្អូនប្រើជាមួយនឹងឈុតមុខយើងណាបាទគឺឈុតមុខកុំភ្លោះបាទព្រោះខ្ញុំប្រើឈុតកុំភ្លោះរាល់ថ្ងៃគឺចាប់តាំងពីថ្ងៃដំបូងរហូតដល់ឥឡូវនេះគឺខ្ញុំនៅតែប្រើបាទស្ទីលហ្មងគឺ using វាហ្មងបាទដោយសារតែគុណភាពវាតែម្ដងបាទសំខាន់គឺគុណភាពបាទគុណភាពគឺធ្វើឲ្យយើងគឺត្រជាក់តែម្ដងគឺវាអប៉ះពាល់ទេគឺវាត្រជាក់មុខបាទហើយជាបាស្បែកមុខយើងឲ្យតឹងណែនបាទហើយបាត់មុនបាត់ជ្រុងបាត់ស្នាមបាទសម្រាប់ឈុតកន្ទួយយើងណាបាទគឺខ្ញុំធានាតែម្ដងដោយសារទី1ខ្ញុំប្រើផ្ទាល់ហើយអត់មានបដកម្មណាទេបាទបើសិនខ្ញុំប្រើផកេបផ្សេងមានអារម្មណ៍ថាវាច្អូចមុខខ្ញុំឬរមាស់បាទរមាស់មុខហ្មងបាទមិនមែនបាទរមាស់មុខបាទហើយវាឡើងផ្កាសិតទៅវាគេហៅថាច្រឡោះបាទបាទមុនខ្សាច់មុនកាមចេញមកទាំងអស់អូញាក់សាច់ហើយខ្ញុំលៀបផលិតផលហ្នឹងដូចជាវាយូរដែរបាទពេលហ្នឹងតែខ្ញុំអត់អត់សឹកខ្វល់ហ្មងគាត់ថាមានអាហ្នឹងគឺការពារព្យាបាលរបស់យើងអញ្ចឹងណាបាទឲ្យអាងតែមានអាហ្នឹងការពារវាចិត្តលៀបទៅតែយើងដឹងថាគុណភាពវាប៉ិតឬក៏មិនប៉ិតទេគាត់ថាយើងចង់គេហៅថាការពារអញ្ចឹងទៅបាទពេលចេញក្រែមឡងៗគេហៅថា night cream និង day cream បាទខ្ញុំទិញប្រើអញ្ចឹងទៅក៏មានអារម្មណ៍ថាវាអត់សូវស្រួលមុខក៏ខ្ញុំឈប់ប្រើហើយក៏ងាកប្រើជាមួយនឹងឈុតមុខយើងគឺ crystal sensor គេហៅថាកូនភ្លោះណាបាទកូនភ្លោះឈុតមុខរបស់យើងគឺធានាជូនណាបាទមួយឈុតគឺ30ដុល្លារបាទយកមួយឈុតនឹងថែមជូន0 1ដបបងប្អូនយកពីឈុតនឹងថែមជូនជាមួយ0 2ដបហើយនឹងជាមួយនឹងលេបឬអំទ្រង់2ទីបហើយនឹង foam នឹង1ធានាបងប្អូនណាបើសិនជាបងប្អូនយកទៅមួយឈុតនេះគឺប្រើទៅមានបញ្ហាណាមួយឬក៏អាលែកស៊ីឬក៏ប្រតិកម្មយើងធានាសងលុយវិញណាអត់អីទេបាទគឺបងប្អូនសាក់សិនមុននឹងបងប្អូនសាក់បងប្អូនមើល feedback ផ្សេងឬក៏បងប្អូនអាចតាមដាន page ផ្ទាល់បាទដែលបានបង្ខោះពាក់ព័ន្ធជាមួយនឹងផលិតផលយើងដូចជាឈុតមុខរបស់យើងបាទឈុតកូនខ្លួនយើងបងប្អូនអាចតាមដានទៅថាតើបងប្អូនមើលទៅថាអាចឬក៏មិនអាចទេបាទព្រោះយើងតែងតែផុសនៅ feedback សម្រាប់ប្រជាជនដែលគាត់គ្រប់គ្រងផលិតផល LMP យើងបាទធានាជូនណាបាទគឺធានាបាត់តែម្ដងណាបងប្អូនបាទចាយគាត់ level អូនលោកពូគាត់ហៀងឈឺកអញ្ចឹងគាត់អង្គុយបានយូរទេណាពេជ្របាទហើយសំខាន់បងប្អូនដែលចង់បានស្បែកមុខរលោងមកដូចខ្ញុំបាទបងប្អូនអាចសាក់ជាមួយនឹងឈុតកូនព្រោះយើងមួយឈុតទៅបាទធានាជូនបាទមួយឈុតគឺ30ថែមជូនសេរ៉ូមបាទហើយយកពីឈុត50យើងថែមជូនជាមួយនឹងសេរ៉ូម2ដបបាទហើយនឹងលេបរិយានព្រោះ2ទីបនឹង foam 1បាទអញ្ចឹង2ឈុតគឺ50បងប្អូនចំណេញច្រើនបាទណាហើយប្រម៉ូសិនយើងចិត្តផត់ដែរបាទដឹងផត់ថ្ងៃណាទេបាទចិត្តផត់ដែរតែអត់ដឹងផត់ថ្ងៃណាទេបាទបងប្អូនបាទកំងបានកំងឥឡូវបងណាតនយើងមានប្រម៉ូសិនហើយនៅក្នុង stock ស្រាប់តែម្ដងបាទសួរមែនតើបើចិត្តអត់ stock ហើយយើងដាក់កំងពីយូរតិចណាបាទខ្ញុំមើលអូខ្ញុំមកអូនព្រោះហើយបាទអីចេះខ្ញុំមកអូនខ្ញុំមកអូនព្រោះបាទហើយអត់យល់ខ្ញុំមកអូនអត់យល់បងស្មានតើអូនសានៅហាងពេជ្រអត់ទេបងបាទគឺបងអូនបាទចង់បានស្បែកមុខស្អាតបាទហើយដងខ្លួនរាងកាយគឺសបាទបាត់មុនបាត់ចូលស្នាមកំពេញជាមួយនឹងលេជួយច្បាឬក៏ឈុតគ្រប់ខ្លួនយើងបាទហើយជិបសិស្សបងប្អូនចង់បានប្រភេទសេរ៉ូមបាទសេរ៉ូមមិនទាំងស្បែកមុខបាទវាយ៉ាង 24K នេះបាទធានាជូនបងប្អូនណាគឺបន្តក់បាទណាគឺយើងប្រើជាប្រចាំបាទមួយប្រអប់នេះគឺ25ដុល្លារបងប្អូនណាគឺធានាបងប្អូនបើសិនជាបងប្អូនយកទៅប្រើទៅគឺអត់ជាទេឬក៏អត់ដោយអ្វីដែលខ្ញុំបានជម្រាបទេបាទខ្ញុំធានាសូមលើវិញណាបងប្អូនសាក់ប្រើមួយប្រអប់ទៅបាទ
ហើយសេរ៉ូមនេះគឺអត្ថប្រយោជន៍គឺជួយបន្តឹងស្បែកមុខកុំឲ្យជ្រួញបាទហើយធ្វើឲ្យស្បែកមានត្រជាក់តែម្ដងហើយក្មេងជាងវ័យបងប្អូនអ្នកគ្នាបាទបាទសេរ៉ូមមួយដបនេះបាទគឺបែបយ៉ាងគឺតម្លៃបាទ25ដុល្លារណាខ្ញុំម៉ាក់អូនភ្លោះ3រាប់ទៅហៀលមុនពេចពេចខ្ញុំម៉ាក់អូនភ្លោះខ្ញុំម៉ាក់អូនភ្លោះអូម៉ាក់អូនភ្លោះបងអូចាំបងអូខ្ញុំអានបងអត់អត់យល់មកទៅអូខ្ញុំម៉ាក់អូនភ្លោះអូ3នាក់បងអ្ហ៎ឲ្យការបងជិញមកហាងពេចទៅបងអ្ហ៎ស្អាតតែប៉ុណ្ណឹងលឿនមុខនោះណាចាំមកគាត់ទឹកអស់អែមហ្មងណាបាទសម្រាប់បងប្អូនដែលចង់បានបាទណាចង់បានប្រភេទឈុតមុខបាទដែលជួយព្យាបាលស្បែកមុខយើងកុំឲ្យមានមុនបាទមានមុនស្នាមអាចរុយផ្សេងផ្សេងបងប្អូនអាចសាក់ជាមួយនឹងឈុតគុណភួយយើងគឺតម្លៃ30ដុល្លារយើងថែមជូនជាមួយនឹងសេរ៉ូម10បាទហើយបងប្អូនយក2ឈុតយើងថែមជូនជាមួយនឹងសេរ៉ូម210ហើយនឹងហ្វូមលុំមុខច្រឡំនឹងលេបពង្រាបទូទៅទៀតនឹងហ្វូមលុំ1បាទហើយបងប្អូនបាទខ្ញុំប្រើងាយសម្រាប់ឈុតមុខរបស់យើងមកណានេះបាទជួយគុំភ្លឺជួយព្យាបាលស្បែកមុខអនភីជួយព្យាបាលផ្ទៃមុខជួមកុំអោយគេថាកើតមានមុនតូចមុនកប់សាច់មុនផ្សេងផ្សេងបាទហើយមុនមានស្នាមទុះទុះបាទហើយស្នាមមុខបោហៅធំធំបងប្អូនសាក់ប្រើជាមួយមួយឈុតទៅខ្ញុំធានាបងប្អូនណាគឺនឹងបាត់តែម្ដងណាបាទមួយឈុតគឺ30ដុល្លារបាទប្រម៉ូសិនតន់នេះមានប្រម៉ូសិនបាទណាប្រម៉ូសិនយើងគឺអត់ទៀងទេបាទណាគឺអាចឈប់ថ្ងៃស្អែកក៏បានបាទឬក៏អាចវាមិនទៀងបាទបងប្អូនអាចចំងឥឡូវទៅបាទយើងបានជាមួយនឹង promotion ផ្សេងផ្សេងបាទអញ្ចឹងជួយមកយើងគឺបញ្ជាក់បងប្អូនណាគឺមួយឈុតគឺ30យើងថែមជាមួយនឹងសរុប10បងប្អូនយក2ឈុតយើងថែមជូនជាមួយនឹងសរុប210និងលេពង្រីកតាមពង្រីកទីបហើយនឹង foam 1បាទអញ្ចឹង2ឈុតហ្នឹងគឺ50ដុល្លារបាទសម្រាប់បងប្អូនដែលមានស្បែកមុខបាទស្ដើងបាទមាននៅគេហៅថាមុនខ្ទុះខ្ទុះមុនកប់សាច់ឬក៏បោហោមុខធំធំបាទអាចសាក់ប្រើជាមួយនឹងលេបាទឈុតមុខយើងបាទណាគឺតម្លៃ30ដុល្លារយកពីឈុត50ដុល្លារបាទណាបាទបងលៀបទៅគឺអត់មានឬក៏មានបទកម្មណាមួយឬក៏រមាស់បាទឈុតប្រើភ្លាមបងប្អូនបាទយើងដូរទៅជូនវិញណាបាទសូមសួរតាមត្រង់តើមានពន្លឺថាមាន baby crash ហើយឬនៅ fan fan ចង់ដឹងថាអូបងអត់តន់ជំនឿទេបងណាខ្ញុំអត់តន់នឹងដែរបាទចាស់សម្ដីខ្លួនអត់ដឹងទេបងខ្ញុំមកហ៊ានប្រាប់ទេបាទសិនជាច្បាស់ខ្ញុំនឹងប្រាប់បងប្អូនแฟนៗបាទឲ្យឈឹបដឹងពីបាទtwin បាទ twin baby ខ្ញុំបាទណា twin baby បាទ twin baby ឈ្មោះបងដូចស្អីបងដូចស្អីកែដែរហ្នឹងចាចាថាប៉ុណ្ណេះសិនមើលគាត់សាងមិនទៅបងអូហើយដោយសារជាបងប្អូនមានឆ្ងល់ដែរមានឆ្ងល់ហើយថាខ្ញុំមានឆ្ងល់ហើយថាតើមុខខ្ញុំអត់មានជ្រួញខ្ញុំមានស្នាមអីផ្សេងៗអត់បងប្អូនអ្នកនេះទី1ខ្ញុំប្រើជាមួយនឹងឈុតកូនភ្លោះបាទណាទី2ខ្ញុំបន្តជាមួយនឹងសេរ៉ូមបេប៊ីយ៉ាងរបស់ខ្ញុំបាទជារាល់ថ្ងៃបាទគឺរាល់ថ្ងៃតែម្ដងបាទព្រោះនៅពេលដែលខ្ញុំចេញទៅក្រៅខ្ញុំខ្លាចបាទពេលខ្លះខ្ញុំសោយច្រើនពេលខ្លះការងារវាច្រើនទៅមានអារម្មណ៍ស្មុគក៏អាចជ្រួញដែរអញ្ចឹងយើងសាក់ជាមួយនឹងសេរ៉ូមបេប៊ីយ៉ាងរបស់ UNK យើងត្រឹមតែមួយប្រអប់បាទណាគឺ25ដុល្លារណាឥឡូវខ្ញុំបើកឲ្យបងប្អូនបាទហើយខ្ញុំយកបងមើលបាទបាទនេះមែនតើបងណាមិនធម្មតាអូក្អូបាទបាទអូមែនតើបងប្អូនសម្រាប់សេរ៉ូមយើងគឺ
អឺតិចស្បែកមុខហ្នឹងបងប្អូនគ្នាបាទតិចមែនទែនណាបាទតិចយើងនិយាយមកនិយាយកន្លែងជួយស្នាមជួយយើងមានមកបាទនិយាយនិយាយទៅបាទហើយតិចស្បែកមុខហើយតឹងហ្មងគាត់ដាក់ហើយយើងគាត់ណាញីជាមួយនឹងសរោមទៅយករំហើយតឹងតិចស្បែកមុខក៏អូបបាទមិនចាំបាច់យើងតក់ម្សៅទេសម្រាប់ស្រីហ៎បើសិនជាបងប្អូនជឿជាក់ជាមួយនឹងសរោមបីយ៉ាងយើងបាទ25ដុល្លារបងប្អូនគ្នាបាទបាទគឺអូតិចហ្មងបាទតិចហ្មងបាទណានេះកន្លែងតបភ្នែកយើងក្រុមតបភ្នែកយើងកន្លែងចង់កន្លែងខាងលើមកថ្ងាស់យើងលឹកក៏បានណាកន្លែងនេះចង់ភ្នែកយើងនេះកន្លែងខាងនេះបាទយើងច្អល់នេះបាទនេះបាទយើងលៀបទៅបាទគឺលឿនអសប់ទៅបាទគឺបងប្អូនធានាទី4 5ថ្ងៃនេះបាទនេះដឹងតែមានសិទ្ធិភាពតាមដល់បាទលេជួបបានប្រម៉ូសិនមែនអត់អឺលេជួបបានប្រម៉ូសិនតើបងលេជួបបានពីមុន30បងថែមស្ប៉ាតើឥឡូវអត់ទេបងអឺយើងប្រម៉ូសិនចោះនៅសតែ19ដុល្លារទេបងសម្រាប់លេជួបបានយើងចោះច្រើនណាស់បងអញ្ចឹងបងយកកាន់តែច្រើនហើយសម្រាប់តម្លៃគឺតាមហ្នឹងបាទបាទសម្រាប់លើជួយច្បាស់យើងគឺជួយបងប្អូនដែលមានគេហៅថាស្បែកស្អាតបាទណាមានកន្ទួលរមាស់ផ្សេងផ្សេងស្នាមអាចរុយផ្សេងផ្សេងបងប្អូនប្រើជាមួយនឹងលើជួយច្បាស់ធានាជូនថានឹងជាបាតែម្ដងហើយធ្វើស្បែកសបាទហើយវាពីជួយជែកបាទហើយលេមួយកំប៉ុង30ឥឡូវចុះនៅសតែ19ទេបងណាបាទហើយជាមួយនឹងស្មា5ដុល្លារ24ចំណេញច្រើនបងណាអញ្ចឹងបងប្អូនបាទយកបានបងណាអាចកំបងបានបងចង់បានបងអាចជួយភិកឬក៏តាក់តងតាមដំណាងចាស់ចាស់ផ្សេងផ្សេងហើយសម្រាប់បងប្អូនចង់បានសេរ៉ូ 24K បើយ៉ាងយើងក៏ដូចគ្នាបងណាគឺបាត់នៅជ្រួញបាទស្នាមជ្រួញផ្សេងផ្សេងតែមានពីមុនមកបាទហើយបងប្អូនរកវិធផលផ្សេងផ្សេងអត់ត្រូវបងប្អូនសាក់ជាមួយនឹងសេរ៉ូ 24K ត្រឹមតែមួយដបទេបងណានឹងដឹងពីប្រសិទ្ធភាពវាតាមដងបាទតម្លៃគឺ25ដុល្លារបងណានេះសេរ៉ូ 24K បងណាបើយ៉ាងតិចស្បែកមុខបាទជំនាញជូនមកហើយធ្វើស្បែកមុខយើងក្មេងជាងវ័យតាមដងបងណានេះបាទជំនាញជូនណាបងប្អូនគ្នាបាទហើយបងប្អូនចង់បានប្រភេទឈុតមុខ Crystal Simcell យើងបាទគេហៅថាកូនភ្លឺហើយបាទគឺមួយឈុតគឺ30ដុល្លារបាទហើយអត្ថប្រយោជន៍វាគឺទទួលបានដូចជាបងប្អូនមានស្នាមមុនគឺស្នាមមុនក៏មានមុនខ្ទុះមុនកប់សាច់ឬក៏គេហៅថាផ្ទៃមុខយើងមានប្រហោងធំធំបាទមុនកាមុនខ្សាច់ផ្សេងៗបងប្អូនប្រើជាមួយនឹងឈុតមុខរបស់យើងគឺធានាជូនណាបាទគឺធានាជូន 100% បើសិនជាអត់បាត់ទេធានាសងលុយវិញបាទឈុតគុនព្រូយើងគឺមួយឈុត30ដុល្លារយើងថែមជូនជាមួយនឹងសេរ៉ូម1ដបបងប្អូនយកពីឈុត50ដុល្លារយើងថែមជូនសេរ៉ូម2ដបហើយនឹងលេពងរៀងព្រូពីទីបហើយនឹងហ្វូមលីមុខ1បាទធានាជើងតាមដងបាទហើយដោយសារតែគុណភាពបាទគុណភាពទើបមានការគ្រប់គ្រងច្រើនសម្រាប់ឈុតមួយយើងណាបាទហើយបងប្អូនចង់បានបងប្អូនអាចឆាតជុះពេករួចតាក់តងតាមដំណាងចាស់ចាស់ផ្សេងបាទអញ្ចឹងបងប្អូនចង់បានមួយណាក៏បានដែរបងណាគឺបងប្អូនចង់បានប្រភេទស្បែកមុខក៏មានបាទសាប៊ូដុសខ្លួនទៅសក៏មានបាទហើយសាប៊ូកក់សក់ក៏មានហើយសម្រាប់បងប្អូនដែលចង់បានស្បែកសបាទបាត់នៅសង្វាកន្ទួលរមាស់ឬក៏ស្នាមបងប្អូនដែលមានស្បែកស្អាតបាទបងប្អូនសាក់ជាមួយនឹងឡេជួយច្បាស់ទៅខ្ញុំធានាជូនបងប្អូនណាគឺដឹងថាសក្អូបហើយនឹងបាត់នៅកន្ទួលរមាស់តែម្ដងបាទចូលអត់ចង់បានបងណាឆាជុះពេកឬទៅតងតាមណាឆាផ្សេងបាទជាមួយនឹងឡេជួយច្បាស់យើងធានាគុណភាពខ្ពស់ 100% បាទនេះបាទមុនមានរង្វាន់តើលើលេងមានហើយបាទជីវិតប្រម៉ូសិនណាប៉ុន្តែយីប្រម៉ូសិនពិសេសតែម្ដងបាទចុះនៅសតែ19ដុល្លារទេបងណាមកកប៉ុង30ពីមុនតើលើចុះនៅសតែ19ទេបងណាហើយជាមួយស្ប៉ាយើងគឺ5ដុល្លារបាទអញ្ចឹង24បាទបងប្អូនអាចឆាជុះពេកបានបាទ
ហើយមួយទៀតបងប្អូនដែលមាននៅគេហៅថាសក់បាទពូជសក់ទំពេកឬក៏ក្បាលគេហៅថាសក់យើងស្ដើកណាបាទហើយឬក៏បែកចង់ឬក៏មានព្រេងឡើងព្រេងខ្លាំងបាទអាចមកគេហៅថាសាក់ជាមួយនឹងសាប៊ូកក់សក់បានណានេះជាមួយសាប៊ូកក់សក់ធានាជូនណាបាទអញ្ចឹងសាប៊ូកក់សក់យើងធានាជូនបងប្អូនតែម្ដងបើសិនជាបងប្អូនកក់ទៅគឺអត់ដោះឬក៏មានគេហៅថារមាស់បាទបាតុកម្មផ្សេងៗបាទឈឺសក់បងប្អូនបាទខ្ញុំធានាសងលើវិញសម្រាប់សាប៊ូអត់នឹងទីយើងមកណាហើយមួយទៀតបងប្អូនចង់បានស្បែកមុខភ្លឺរលោងបាទបាត់ជ្រួញបាត់ស្នាមអីផ្សេងៗជាមួយនឹងជួយមកក៏យើងក៏មានមកណាជាមួយនឹងសរោមយើងមិនតឹងស្បែកមុខបាទក្មេងជើងវៃហើយបាត់ជួនតែម្ដងសម្រាប់សរោមបែបយ៉ាងយើងបាទនេះសរោមបែបយ៉ាងយើងមកណាសូមឲ្យលោកជំនឿកាត់បន្ថយការកាត់ស្បែកខ្លះទៅខ្លាចប៉ះពាល់ដល់ការបង្កកំណើតពុនទៅទៅមកបងឯងជុំមកអូវាបងយ៉ាងស្អាតយ៉ាងជូរទេជូរបដិញ្ញបាទបងអរគុណច្រើនបងណាអរគុណសម្រាប់ការផ្ដល់យោបល់បងអរគុណច្រើនអត់អីបងខ្ញុំនឹងជំរាបបាទពូទៅទៅគឺយើងalway មកបង alway careful ពីការគេថា baby បងហ្នឹងយើងប្រចាំដែរអញ្ចឹងបងបាទបងចង់ធ្វើការដែរធ្វើការគេអូនចង់ធ្វើការគេបាទអញ្ចឹងវិលមកជួបខ្ញុំវិញបាទពាក់ព័ន្ធជាមួយនឹងផលិតផលយើងបាទណាបងប្អូនដែលមានសក់បាទពីមុនសក់ស្ដើងបងនេះបាទខ្ញុំមើលទៅឃើញឃើញឃើញលាអូស្មានហ្នឹងហើយទំងមកអស់ពីក្រោយខ្ញុំចុះខ្ញុំមិនហួយខ្ញុំមិនហួយទេតែខ្ញុំពោចុះបាញ់ឆាតិចទី2មកខ្ញុំមិនហួយទេបាញ់ហួយយកបងយកបាញ់ហួយលាយបាញ់ស្រុងបាញ់ហួយលាយមិនស្រុងស្មាននេះសំស្អាតនេះមានពីកន្លះពេញហ្នឹងនៅមានពីកន្លះលូថ្ងៃថ្ងៃបាញ់ស្រុងហួយហ្នឹងអីតំបើតំបើឯងគេស៊ីណាថ្ងៃនេះអត់យល់បងថ្ងៃហីគេបងសូមថ្ងៃនេះបាទបងប្អូនមើលកវើខ្ញុំស្អាតទេបងនេះមីហ្នឹងបាទមីប្រពន្ធខ្ញុំពាក់ឲ្យខ្ញុំបាទប្រពន្ធពាក់ឲ្យខ្ញុំជួយបងប្អូនមានទាំងល្អខែណាអរគុណបងបើសិនជាខ្ញុំមានដំណឹងល្អជូនខ្ញុំនឹងប្រាប់ខ្ញុំជម្រាបជូនបងណាបងណាក្បើពាក់សំណាស្អែកចេះបើសិនជាទៅហាងពេជ្រអែងពាក់ក្បើទៅបណ្ដោះឯងសំណាស់មិនដឹងពាក់សំណាស់យើងដូចអ្នកខ្លះពាក់នឹងសំណាស់អូនពេលខ្លះវាមានសម្ដៅទៅលើព្រោះឲ្យស្រីពាក់ស្រីពាក់បានហ្នឹងមានព្រោះពាក់បានហ្នឹងអាហ្នឹងដូចអ្នករត់របាំមានផ្សេងៗក៏ពាក់បានតើ
ក្រហមមើលក្រហមចឹងខាត់ស្បែកមិនល្អទេសម្រាប់ការត្រៀមយកកូនអើយចង់បាទបង is okay បងអីទេបងជិះពាក់អា cover លើកមុខហ្នឹងអត់ទេខ្ញុំមកខាងទៀតខាងខាងនេះពីខាងខាងនេះតោះមកដល់គ្នាបាទហើយចូលជាមួយនឹងអសរឿងវិញពាក់ព័ន្ធជាមួយនឹងការគេថាធ្វើឲ្យស្បែកមុខស្អាតបាទខ្ញុំប្រាប់ទៅលើស្បែកមុខយើងណាបាទព្រោះស្បែកមុខយើងចេញក្រៅរាល់ថ្ងៃបាទចេញក្រៅរាល់ថ្ងៃអញ្ចឹងយើងត្រូវតែរក្សាស្បែកមុខយើងរាល់ថ្ងៃបាទជូតសម្អាតបាទលាបបាទទាំងថ្ងៃទាំងយប់បាទទាំងថ្ងៃទាំងយប់បាទណាគឺយើងត្រូវតែរក្សានឹងបាទប្រយ័ត្នប្រុងប្រយ័ត្នជាមួយនឹងអ្វីដែលគេហៅថាប៉ះពាល់ដល់ស្បែកមុខយើងបាទនេះមានអ្នកព្យាបាលហើយនិងអ្នកការពារយើងគឺឈុតមុខរបស់យើងបាទណាគឺឈុតមុខរបស់យើងគឺឈុតកុំភ្លោះបាទតម្លៃគឺ30ដុល្លារបាទថែមជូនជាមួយនឹងសរុបម្ដងបងប្អូនយកពីឈុតយើងថែមជូនជាមួយនឹងសរុប2ដបហើយនឹងលេពុរីអពុរពីទីហើយនឹងហ្វូមមួយបាទនេះពីឈុត50ដុល្លារបាទនេះបាទទៅលើវិញបាទអញ្ចឹងបងប្អូនចង់បានបងអាចឆាជុះពេកឬក៏តាក់តងតាមដំណឹងចាយចាយផ្សេងបាទហើយមួយទៀតបងប្អូនចង់បានគេហៅថាស្បែកខ្លួនសបាទដងខ្លួនសមកមានភាពជាជាក់ស្លៀកខ្លីបាទពាក់អាវខ្លីបាទឃើញសាច់សខ្ចីបាទអត់ឃើញនៅកន្ទួលរមាស់ឬក៏ស្បែកស្អាតទេបងប្អូនប្រើជាមួយលេយុច្បាយើងបាទមួយកំប៉ង់បាទគឺ30ចោះនៅសតែ19ដុល្លារតែប៉ុណ្ណោះបាទហើយជាមួយនឹងស្ប៉ាយើងបាទ5ដុល្លារបាទសរុបទៅគឺ24ដុល្លារបាទអត់ទាន់មានប្រម៉ូសិនបងណាបងប្អូនអាចឆាជុះពេកបានឬក៏តាក់តងតាមដំណាងចែកផ្សេងឬក៏អាចមកក្រុមហ៊ុនស្ទាល់តែម្ដងបាទដើម្បីដឹងព័ត៌មានបន្ថែមតិចមកណាអញ្ចឹងបងប្អូនចង់បានស្បែកសបាទស្បែកដែលម៉ត់ខៃរលោងបាទហើយគេថាមានពីជជែកបងប្អូនសាក់ជាមួយនឹងលេជួចច្បាស់យើងមួយកំប៉ង់បាទគឺដឹងតែសហើយនឹងបាត់នៅកន្ទួលរមាស់ស្បែកដែលយើងមានរមាស់ស្អាប់ណាបាទមាននៅគេហៅថាក្លឹងចុះក្លឹងខ្លួនដូចគ្នាបាទបងប្អូនប្រើជាមួយនឹងលេក៏អាចជាបាក្លឹងខ្លួនរបស់យើងបានដែរគឺវាក្អូបបាទសម្រាប់លេជួចច្បាស់យើងបាទណាបាទនេះបាទមួយកំប៉ុងគឺ30ចោះនៅសតែ19ទេបងណាសូមឲ្យអូនមាន baby ក្នុងខែនឹងណាបាទអរគុណច្រើនបងអរគុណច្រើនបងណាអរគុណហេងហេងបាទហើយសម្រាប់បងអូនឲ្យចង់បានបាទប្រភេទគេហៅថាសាប៊ូដុសខ្លួនបាទក៏មានដែរណាសាប៊ូដុសខ្លួនយើងមួយគេហៅថាមួយដបគឺ10ដុល្លារយកពីដបគឺ8ដបបាទយើងជូនជាមួយនឹងសេវាកម្មដល់ជូនហ្វេបាទហើយសម្រាប់សាប៊ូក៏សក់ដូចគ្នាដូចគ្នាដែរបងណាគឺតម្លៃដូចគ្នាបងណាគឺសម្រាប់បងប្អូនឲ្យចង់បានបាទអាចឆាជុះពេកឬក៏តាក់តងតាមអាចារ្យផ្សេងៗបាទហើយមួយទៀតបងប្អូនចង់បានសេរ៉ូម 20K ដែលគេហៅថាបន្តឹងស្បែកមុខឬក៏បាទធ្វើឲ្យស្បែកមុខយើងតឹងណែនហើយបាត់ជ្រួញបាទណាគឺបងប្អូនសាក់ជាមួយនឹងសេរ៉ូម 20K យើងបាទធានាជូនណាបាទសិនជាបងប្អូនលាបទៅបាទបន្តទៅគឺអត់មានគេហៅថាប្រែប្រួលណាមួយឬក៏រមាស់បាទខ្ញុំធានាសងលើវិញបាទសេរ៉ូមមួយដបគឺ25ដុល្លារបាទយកឥឡូវបងប្អូនតើយើងមានប្រម៉ូសិនច្រើនបាទថែមជូនច្រើនមែនតើខ្ញុំសាក់លបងរួចហើយមេត្រជាក់ពិតមែនអូអរគុណច្រើនបងអរគុណច្រើនមកណាសម្រាប់លេជួយច្បាស់ត្រជាក់បាទនេះទៅគឺលេយើងគឺផ្ទុះសាហាវណាមួយគុណភាពសំខាន់គុណភាពទេបាទ
គុណភាពជាចម្បងបាទគុណភាពគឺធ្វើឲ្យយើងទុកចិត្តមានទំនុកចិត្តបាទណាបាទផ្សំជាមួយនឹងបាទគឺគេហៅថាសាច់លេរបស់យើងបាទគឺគេហៅថាម៉ត់តែម្ដងហើយជាក់ស្បែកតែម្ដងបាទអត់មានលម្អឲ្យទេបាទណាសម្រាប់លេរជាច្បាស់យើងបាទប្រម៉ូសិនយើងគឺបាទអត់ទៀងទេបងណាគឺវាអាចអាចបិទខែក្រោយឬក៏អាចស្អែកអញ្ចឹងទៅបងបាទយើងអត់ធានាជូនទេបងណាគឺបងប្អូនអាចយកមកកំប៉ុងសាក់សិនឬក៏បងប្អូនឯចង់ចូលជាដំណាក់ចាច់ចាយបងអាចឆ្លាស់ជួភេកបាទលើបានបាទតើយើងមានប្រម៉ូសិនលេរបស់យើងបងណាបាទចំណេញច្រើនបងប្អូនគ្នាបាទចំណេញមែនតើសម្រាប់លេរយើងណាបាទហើយមួយកំប៉ុងនេះគឺ19ដុល្លារទេពីមុន30ឥឡូវចុះនៅសល់ដល់តែ19ដុល្លារតែប៉ុណ្ណោះបាទហើយជាមួយនឹង spa បាទ5ដុល្លារបាទ5ដុល្លារបាទយក2ជាមួយនឹងលេរយើងបាទ24ដុល្លារទេបាទអូនដល់ណាឈឺក៏ប្រាថ្នាតែនំរត់ឬក៏លៀបបានអូនកុំលៀបឆ្នាំខ្លាចប៉ះពាល់បើបងបាទអត់តមានកូនទេបងពេញពេញរងប្រាំពីពុទ្ធនាអូនគួយអូនគួយចាប់ទៅបាយទេបាទអញ្ចឹងបងប្អូនចង់បានបងប្អូនឆាឈុតពេកបាទហើយមួយទៀតបងប្អូនចង់បានឈុតមុខបាទមុខដែលបងប្អូនដែលមានគេហៅស្បែកមុខមិនល្អបាទស្អាតឬក៏ឡើងមុនការមុនខ្សាច់មុនខ្ទុះខ្ទុះឬក៏ប្រហោងធំធំបាទបងប្អូនសាក់ជាមួយនឹងឈុតមុខខ្លួនខ្លួនយើងបាទមួយឈុត30ដុល្លារបាទយើងថែមជូនជាមួយនឹងសេរ៉ូម1ដបបងប្អូនយកពីឈុតគឺ50ដុល្លារយើងថែមជូនសេរ៉ូម2ដបលេបរិយអំត្រង់2ទីបនឹងបាទហ្វូមនឹងមុខ1បាទណាអូខេបងបាទបងបាទអរគុណច្រើនបងណាសម្រាប់ការគេហៅថាtake care បងណាអរគុណច្រើនបងណាអត់អីទេបងអត់អីទេបងអីទេវាអត់អីទេបងណាទៅតមានលុយបាទអត់មានលុយបងខំសន្សំឬខំរកបងណាអត់អីទេអញ្ចឹងបងអត់ចង់បានបាទប្រភេទគេហៅថាឈុតលេរបស់យើងឈុតគុនភ្លូយើងណាបាទណាបាទនេះជាជួយគាត់ខ្លួនយើងបាទធានាជួយបងប្អូនណាគឺលៀបខ្ញុំលៀបរាល់ថ្ងៃបើសិនជាបងប្អូនលៀបទៅបាទគឺមានបទកម្មអត់បាត់ណាមួយខ្ញុំធានាសងវិញណាហើយសម្រាប់ជួយពួកយើងគឺបាទជួយបង្គំភ្លោះបាទខ្ញុំព្រោះថ្ងៃហើយបងប្អូនមានស្បែកមុខគេហៅថាមុនបាទប្រហោងធំទូទូបាទហើយខើមបាទឡើងផ្កាស្មៅកាអីចឹងទៅបាទឬក៏មុនការមុនខ្សាច់បងប្អូនប្រើជាមួយនឹងជួយមុខរបស់យើងបាទគួរភ្លោះយើងបាទតម្លៃគឺ30ថែមនៅហ្វូមមុខ1អត់ថែមជាមួយនឹងសេរ៉ូម1ដបបើយក2ឈុតយើងថែមជាមួយនឹងសេរ៉ូម2ដបហើយនឹងលេខពំរាមទុក2ទៀតទៅនឹងហ្វូមមុខ1បាទណាបាទ2ឈុតគឺ50ដុល្លារសំឡេងប៉ុណ្ណឹងបងអត់សើឮបងអត់សើឮមែនបងមកពីទូរស័ព្ទបងបងឯងមកមកចែកទៅចាញ់ហ្នឹងបងបងខ្ញុំគួរឲ្យគាត់បងបាទចាឡើងមុនហ្នឹងឡើងមុនហ្នឹងបាទបាទអូនកោចុះមកពួនខ្ញុំកោអូកោតែឆ្ងាញ់ហ្នឹងអីសាំងមកយ៉ាងអូកោឡានមិនយល់ទេចាប់ដែរបាទសំលេងបានឆ្ងាញ់បាទប
ងប្អូនលេមួយកំប៉ុង30ចោះនៅសល់តែ19ទេបងណាខ្ញុំលឺខ្លាំងតើបងបាទព្រោះចេះបងអឺមកពីខ្លះមកពី Wi-Fi ខាងបងពីខ្លះមកពីទូរស័ព្ទបងបងអាចបើកសម្លេងបងឲ្យលឺឬក៏បងអាច refresh បើ refresh ឡើងវិញសម្រាប់លេសម្រាប់លេសម្រាប់ទូរស័ព្ទបងអញ្ចឹងណាបាទជឿជឿជឿអត់ចូលមែនទូកុសិនទៅកំពន់ព្រោះអារម្មណ៍ព្រោះអារម្មណ៍ដកហាងមួយម្លេះគុំស្នើខ្ញុំកំពន់ឡើងអង្គុយសិនទៅបងនិយាយទៅបានហ្នឹងបងប្អូនបាទអឺបងប្អូនអាច refresh ទូរស័ព្ទឡើងវិញក៏បានដែរបើមិនជាប់លឺណាបាទព្រោះណាមួយមកពីទូរស័ព្ទបងប្អូនទេបាទសម្រាប់ខ្ញុំគឺខ្ញុំលឺតែបងបើខ្លួនឯងលឺដែរតាបាទទូរស័ព្ទបាទដោះក្រវើចេញទៅអូនអត់សូវសមទេអរេបងសោកតើបងខ្ញុំសោកក៏ពេលបងអីសារគុណពាក់ឲ្យឈឺអូនតែឲ្យឈឺមែនតើឈឺណាអូនធំណាស់តែសោកចង់ស្អាតហ្នឹងហើយអូឈឺមែនទេនេះឈឺមកនេះឈឺប្រៃនេះអូនធំអូវាអត់កោតហ្នឹងបើចូលងៀតតើបងប្អូនបងប្អូនណាចង់បានលើចូលចបាបងប្អូនណាចាលើចូលចបាលើចូលចបាមកកំប៉ុង30បងណាហើយនៅសល់តែ19ណាបងប្អូនណាចាលើចូលចបាបងប្អូនចង់បានបងប្អូនតម្លាក់លេខបុកទីតាំងមកឡើយចាបាទអញ្ចឹងបងប្អូនចង់បានប្រភេទគេហៅថាសាច់លេស្អាតបាទសាច់លេដែលមានគុណភាពបាទគំលេចជំនួយលេចូលចបាយើងបាទពីមុន30ដុល្លារឥឡូវចុះនៅសល់តែ19ដុល្លារទេបងណា19ដុល្លារបងណាបាទហើយជាមួយនឹងស្ប៉ាយើង5ដុល្លារ24បងណាបាទយក2ឈុត24បាទចំណេញច្រើនបងណាបាទសម្រាប់អ្នកនៅភ្នំពេញនេះគឺយើងដឹកជូនហ្វ្រីតែម្ដងព្រោះយើងមានអ្នកដឹកជូនណាហ្វ្រីចាប់រងបងណាអត់ទេជាទូទៅគឺនៅភ្នំពេញគឺយើងដឹកធម្មតាហ្នឹងហើយហ្វ្រីបាទតែនៅខេត្តគឺយើងអត់ហ្វ្រីទេអញ្ចឹងចារណាគាត់ថានៅភ្នំពេញគឺដឹកធម្មតាបងណាគឺហ្វ្រីធម្មតាទេអូនបាទបើនៅខេត្តគឺយើងហ្វ្រីទេបងណាបាទជុំអរចង់បានបាទស្បែកខ្លួនស្អាតបាទភ្លឺរលោងហើយក៏អូបបាទហើយមិនបាច់បាញ់អប់ទេបាទសាក់ជំងឺលេចុះច្បាមួយកំប៉ុងទៅដឹងថាសរលោងហើយជិបស្បាត់នៅកន្ទួលរមាស់ឬក៏ស្នាមអាចលើផ្សេងឬក៏ស្នាមស្អាតឬក៏ស្បែកស្អាតអីគឺចេញទាំងអស់បាទហើយលេកំប៉ុងយើងគឺ30ដុល្លារចុះនៅសល់តែ19ដុល្លារទេបាទណាបាទសូមជូនពរលោកជំទាវជួយឲ្យជួយសះស្បើយឆាប់ឆាប់ណាអរគុណច្រើនបងអរគុណបាទអញ្ចឹងបងប្អូនចង់បានបាទហិចលេស្អាតបាទបាទបងប្អូនអាចស្វែងរកជាមួយនឹងបាទលេចុចបាយើងបាទគឺមានគ្រប់25ក្រុងបាទណាបាទអញ្ចឹងមួយកំប៉ុង30ចុះនៅសល់តែ19ដុល្លារយើងថែមអត់ថែមទេបាទយើងធានាជូនបើសិនណាបើសិនជាបងប្អូនលៀបទៅគឺមានប្រតិកម្មណាមួយរមាស់ឬក៏អត់បាត់បាទយើងធានាសងវិញបាទហើយលេយើងមួយកំប៉ុងគឺ19ដុល្លារទេហើយជាមួយនឹងស្ប៉ា5ដុល្លារបាទបូកសរុបទៅគឺ24ដុល្លារហើយមួយទៀតបងប្អូនអាចមានដែលមានស្បែកមុខគេហៅថាស្ងួតបាទស្ងួតស្រអាប់មានមុនខ្សាច់មុនខ្ទុះបាទមុនកាមុនអីផ្សេងផ្សេងបាទបាទមុនធំធំបាទឬក៏ស្បែកបងប្អូនប្រហោងធំធំបងប្អូនប្រើជាមួយនឹងឈុតមុខយើងកុំភ្លោះគឺមួយឈុតបាទ30ដុល្លារបាទយើងថែមជូនជាមួយសរង2ដបមួយដបបងប្អូនយក2ឈុតយើងថែមជូនជាមួយសរង2ដបណាហើយនឹងហ្វូមលាងមុខនឹងសរនឹងលេបពរាមព្រំ2ទីបនឹងហ្វូមលាងមុខ1បាទ2ឈុត50ដុល្លារអញ្ចឹងបងប្អូនបាទចង់បានស្បែកស្អាតចង់បានរាងស្អាតបាទកំពេញជាមួយនឹងផលិតផលនឹងពីយើងបាទជួយបងប្អូន
តែម្ដងបាទអស់កង្វល់ជាមួយនឹងគេហៅថាគេហៅថាស្បែកបងប្អូនដែលមានគេហៅថាស្នាមឈឺជ្រួញឬក៏ស្រអាប់ឬក៏មាននៅមុនផ្សេងៗបាទគឺលទ្ធផលយើងអាចជួយបានបាទណាមានដូចជាឈុតមុខយើងបាទបាត់ស្នាមមុនឈឺជ្រួញបាទគឺគឺកូនយើងបាទណាគឺបាត់នៅកន្ទួលរមាស់ស្នាមមុនអាចរួយផ្សេងៗសាច់ទុញនំបងអូនទៅទៅបាទបាត់នៅស្នាមកន្ទួលរមាស់ឬក៏មុនការមុនខ្សាច់បងប្អូនមានស្បែកមុខប្រហោងធំធំបាទមុខទុះទុះបងប្អូនប្រើជាមួយនឹងឈុតមុខយើងបាទធានាជូនមកណាបាទបាត់តែម្ដងបាទសិនជាអត់បាត់ទេខ្ញុំធានាសងវិញបាទមួយឈុត30ដុល្លារបងប្អូនយកពីឈុតគឺ50ដុល្លារបាទថែមជូនជាមួយនឹងសេរ៉ូម2ដបបាទលេពង្រីកអំក្នុង2ទីបនិងហ្វូមលាវ1បាទរួចឡើងបាទអត់តានយើងប្រម៉ូសិនមកណាបាទកុំឲ្យឱកាសនេះផុតកំណត់ឲ្យសោះបាទព្រោះប្រម៉ូសិនយើងអត់តានដឹងថាថ្ងៃណាឈប់ទេបាទណាវាអាចស្អែកឬក៏ខំស្អែកឬក៏ថ្ងៃហ្នឹងតែម្ដងបាទមួយឈុតប្រហែលបងបាទមួយឈុត30ដុល្លារសម្រាប់ឈុតមុខរបស់យើងបងណាតាមជាមួយនឹងលេដាំទ្រុងមួយសរុប1ដបបងណាហើយបងប្អូនយកពីឈុត50បាទពីឈុតគឺ50ថែមជាមួយនឹងសរុប2ដបបាទលេពលិទ្ធនំ2ទីបហើយនឹងហ្វូមនឹង1បាទអាចឆាជួយពេកបានបងឬក៏អាចតាក់តងតាមដំណឹងឆាផ្សេងក៏បានដែរបងណាហើយជំរាបជូនបងប្អូនណាបើសិនជាបងប្អូនលៀបទៅបាទមានប្រតិកម្មឬក៏អត់ជាឬក៏អត់បាត់មុនណាមួយខ្ញុំធានាដូរលុយជូនវិញណាបាទឈុតគុណព្រោះយើងធានាជូនតែម្ដងបាទអត់បាត់យើងធានាជូនលុយសងលុយវិញណាបាទព្រោះខ្ញុំរើប្រើថ្ងៃហើយមុនរបស់ខ្ញុំក៏វាទៅតាមដែរស្បែកខ្ញុំសររលោងដោយសារខ្ញុំប្រើឈុតមុខហើយជាមួយសេរ៉ូមដែរមិនត្រឹមតែឈុតមុខឯងបងប្អូនគ្នាគឺយើងត្រូវតែប្រើជាមួយផលិតផលផ្សេងផ្សេងទៀតដែលធ្វើឲ្យស្បែករបស់យើងគឺកាន់តែស្អាតតែម្ដងបាទបាទជាមួយសេរ៉ូមបែបយ៉ាងគឺ 24K យើងគឺបន្តឹងស្បែកមុខបាទហើយនឹងបំបត្តិនៅរាល់បញ្ហាស្នាមជួយជ្រួញបាទហើយធ្វើឲ្យមុខយើងក្មេងជាងវ័យតែម្ដងសម្រាប់សេរ៉ូមបែបយ៉ាង 24K យើងតម្លៃ25ដុល្លារហើយបងប្អូនដែលចង់បានស្បែកមុខស្អាតបាទបាត់មុនបាទបងប្អូនដែលមានមុនពីមុនមកបាទលៀបទៅអត់ត្រូវបាទសម្រាប់ផលិតផលគេផ្សេងផ្សេងអញ្ចឹងណាបាទហើយសម្រាប់ផលិតផលយើងធានាជូនបងប្អូនគុណភាពតែម្ដងគឺបងប្អូនបាទគឺព្រោះទៅគឺបើសិនជាអត់បាត់ទេខ្ញុំធានាដូចជួយសងវិញមកណាបាទមួយសុំឲ្យអ្នកមានមីគ្រូអរគុណច្រើនអូនអរគុណច្រើនបាទសម្រាប់កាសជូនពរខ្ញុំសូមអរគុណបងប្អូនប៉ុណ្ណឹងណាបងប្អូនណាចាសូមជម្រាបលាបាទអញ្ចឹងក្រោយពេលនេះខ្ញុំបាទអរគុណច្រើនសម្រាប់ការតាមដានបាទហើយបងប្អូនចង់បានផលិតផល NP យើងបងប្អូនអាចឆាតជួបគេឬក៏តាក់តងតាមដំណាងចាស់ចាស់ផ្សេងបាទអរគុណច្រើនសម្រាប់ការតាមដានរបស់គេបណ្ណាអរគុណច្រើនអរគុណច្រើនបង